ដេញអូនបោះឈូងត្រូវទ្រូងបងតើមានបំណងបងយ៉ាងណាដឹងទេបេះដូងទ្រូងរៀមរារំភើបយ៉ាងណាស្រពីស្រីបងស្នងហាត់ថាចង់បាក់កញ្ញាមិនថាដែរបើបាត់តដៃកាយស្រីខ្មែរតោះភ្នែកឪម៉ែគេមូសាឆ្លើយត្រូវគួរសមមិនចំដីបងដើរមកស្ទឹងលេចជ្រឹងពួនយំឆ្លងដល់ចំរំចំការក្រអូចស្រីមលីរត់ប្រឹងរិញទទួលកាបីខ្លាញ់តែរូបស្រីប៉ុន្មានឆ្នាំដែលយើងស្រឡាញ់គ្នាប្រពំងារសន្យាមិនឲ្យអូនស្រង់ទឹកភ្នែកសន្យាទោះជាគ្មានថ្ងៃស្អែកជីវិតបងគឺសម្រាប់អូនកែភ្នែកបងសំឡងចំមកអូនភាសាស្នេហ៍ចាក់ដល់ចំបេះដូងតែក្រុមយ៉ាងជាស្រមោលអន្តងព្រោះមានស្ងួនបងឃ្លាឆ្ងាយហើយរឿងរ៉ាវដែលកន្លងបងចងចាំក្នុងចិត្តរាល់ថ្ងៃចង់ប្រាប់ទៅរូបស្រីថាបងនឹកអូនតើអូន Our world is divided and to fix it I must find the last
this fellowship of kickery. Every night I drink in the water. Every magic deep in our heart. Take the legacy that we honor. When we bring the light to the dark. Whatever brings us together. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
In the month of April, from day 1 to day 30, we'll be posting facts, pictures, and videos about Khmer New Year, Khmer arts, Khmer culture, and Khmer heritage. សម្រាប់ខែមេសានេះពួកយើងនឹងមានផុសវីដេអូរូបភាពព័ត៌មានដែលទាក់ទងនឹងសិល្បៈវប្បធម៌និងពិធីចូលឆ្នាំខ្មែររបស់ពួកយើងសូមអរគុណ បងដើរមកស្ទឹងលេជ្រឹងពួនយំឆ្លងដល់ចំរំចំការក្រអូចស្រីម្លេរត់ប្រឹងរិញទទួលកាបីខ្លាញ់តែរូបស្រី ប៉ុន្មានឆ្នាំដែលយើងស្រឡាញ់គ្នាប្រពំងាសន្យាមិនឲ្យអូនស្រង់ទឹកភ្នែកសន្យាទោះជាគ្មានថ្ងៃស្អែកជីវិតបងគឺសម្រាប់អូនកែភ្នែកបងសំឡងចំមកអូនភាសាស្នេហ៍ចាក់ដល់ចំបេះដូងតែក្រុមយ៉ាងជាស្រមោលអន្តងព្រោះមានស្ងួនបងឃ្លាឆ្ងាយហើយ រឿងរ៉ាវដែលកន្លងបងចងចាំក្នុងចិត្តរាល់ថ្ងៃចង់ប្រាប់ទៅរូបស្រីថាបងនឹកអូនតើអូន Our world is divided, and to fix it, I must find the last dragon. Note to self, don't die. From the studio that brought you Frozen. My girl Ryan and I are gonna fix the world. I wish to join this fellowship of kickery. Bring on the Lion and the Last Dragon. PG. Invaders will order it on Disney Plus for your access March 5th.
ឃ្លៀងខ្យល់មកไปចាប់យំឆ្លងឆ្លើយនាងរៀមការហើយគេរងាគេអបគូគេសំលេងភ្លេងការក្បែរផ្ទាំងកុំសន្លេទេខ្ញុំនឹងដល់ស្នេហ៍អារម្មណ៍រិនតែរីងរៃខ្លោចផ្សាក៏ដឹងភ្លៀងខ្យល់មកវូរងៀមលែងទេពេលញញតើគេមានដឹងទេថាខ្ញុំអើឯកាខ្ញុំសូមងវមុងអើយកុំខំខ្ញុំណាបេងដូងកុំព្រាអបដៃសោការងាតស៊ូបេងដូងកុំព្រាអបដៃសោការងាតស៊ូបងរស័ព្ទដូចជាបានលោកហើយដែរហើយตึงភ្នែកឆ្លងឆ្លើយអើយយប់អើយយូអើយសែនយូកាំងដឹងបានខែបានស្នេហ៍បានទាំងឆ្កែលូសង្សារខ្ញុំអើយថ្មនាងកំពុងតែនៅឯណាដល់ខែចូលឆ្នាំសន្យាចាំជួបគ្នានៅវត្តគេលែងទាញព្រួតឲ្យខ្ញុំវិញដើររកសង្សារលឺសូរធំបាំងស្រាប់តែហូតទឹកនេត្រាសង្សារខ្ញុំហើយជាតិនេះតើអាចជួបគ្នាបានទេសង្សារខ្ញុំហើយជាតិនេះតើអាចជួបគ្នាបានទេ បងរស័ព្ទដូចជាបានលោកហើយដែរហើយตึงភ្នែកឆ្លងឆ្លើយអើយយប់អើយយូអើយសែនយូកាំងដឹងបានខែបានស្នេហ៍បានទាំងឆ្កែលូសង្សារខ្ញុំអើយថ្មនាងកំពុងតែនៅឯណាដល់ខែចូលឆ្នាំសន្យាចាំជួបគ្នានៅវត្តគេលែងទាញព្រួតឲ្យខ្ញុំវិញដើររកសង្សារលឺសូរធំបាំងស្រាប់តែហូតទឹកនេត្រាសង្សារខ្ញុំហើយជាតិនេះតើអាចជួបគ្នាបានទេសង្សារខ្ញុំហើយជាតិនេះតើអាចជួបគ្នាបានទេ ឆ្នាំជួបជុំគ្នាមួយក្រុមផឹកតកែវមួយចូលឆ្នាំជួបជុំគ្នាមួយក្រុមផឹកតកែវមួយផឹកស្រាសខ្លែមកង្កែបស្រួយគ្មានទុកគ្មានព្រួយស្រងនួនល្អងកែវណនាងណផឹកស្រាសរំលេងពេញភូមិពួកម៉ាក់បងមួយវាផឹករំអួយចង់តែស្រែកយំពួកម៉ាក់បងមួយវាផឹករំអួយចង់តែស្រែកយំអាខ្លះរៀបរាប់ផឹក
បងដើរមកស្ទឹងលេជ្រឹងពួនយំឆ្លងដល់ចំរំចំការក្រអូចស្រីម្លេរត់ព្រឹងរិះទទួលកាបីខ្លាញ់តែរូបស្រី ប៉ុន្មានឆ្នាំដែលយើងស្រឡាញ់គ្នាប្រពំងាសន្យាមិនអោយអូនស្រង់ទឹកភ្នែកសន្យាទោះជាគ្មានថ្ងៃស្អែកជីវិតបងគឺសម្រាប់អូនកែភ្នែកបងសំឡងចំមកអូនភាសាស្នេហ៍ចាក់ដល់ចំបេះដូងតែក្រុមយ៉ាងជាស្រមោលអន្តងព្រោះមានស្ងួនបងឃ្លាឆ្ងាយហើយរឿងរ៉ាវដែលកន្លងបងចងចាំក្នុងចិត្តរាល់ថ្ងៃចង់ប្រាប់ទៅរូបស្រីថាបងនឹកអូនតើអូន Our world is divided, and to fix it, I must find the last dragon. Note to self, don't die. From the studio that brought you Frozen. My girl Ryan and I are gonna fix the world. I wish to join this fellowship of kickery. Bring on the Warrior and the Last Dragon. PG in theaters or order it on Disney Plus and Premier Access March 5th. How are you? Hi, Tina. How are you? I'm good. How are you? I'm good. Are you excited? Yeah, I'm very excited. And oh my God, today is Khmer New Year event, right? Yeah, Saturday, CMAA's virtual Khmer New Year event. I guess
Since it's Khmer New Year, how do you normally celebrate Khmer New Year? What do you do? Usually I go to my relative's house. Yeah, and then we singing, cooking, chit-chatting, especially cooking Khmer food. Yeah. Oh, me too. Yeah. What about you? Yeah. I make a lot of Khmer food on Khmer New Year too. Oh, really? My favorite is beef loklat. Beef loklat? Yeah. What about you? Yeah, beef loklat is one of my favorite too, right? And what I even like more is maju krương and tak prahok. Oh my gosh! Salam maju krương sạch cố. Yeah. And tak prahok. Wow. Yeah, that's great. Oh wow, it's like almost 2 p.m. Okay. It's 2 p.m. Yeah. I think our event is gonna start soon. Okay. But everybody is watching us right now. Yeah, I know, right? Okay. Right. I'll wait like 1 more minute. You know what is the year? The Khmer New Year's the year. What is the animal year this year? This year, the ox. The ox? Yeah. It's like our background. Yeah, our background is like an ox. It's smiling. Yeah, it's a very happy ox. It looks nice, right? I know, Our right? background. Yeah, right. So it's 2 p.m. Yeah, okay. Hello everyone. My name is Tita. My name is Nick. We'll be your co-host today for the Khmer New Year event. Thank you so much everyone for coming and welcome. We're so grateful to have everyone with us today, whether you may be joining on Zoom, Facebook Live, or LTC Channel 95. And a very happy Khmer New Year to everyone. ចាសសូមគ្រប់ជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនានៅកម្មវិធីផ្សាយផ្ទាល់របស់កម្មវិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែររបស់សមាគមយើងគឺមិនថាតែអ្នកទស្សនានៅតាមកញ្ចក់ឬទូ LTC ប៉ុលេខ95ឬក៏តាមរយៈ Facebook ឬក៏តាមរយៈ Zoom ចាយើងសូមគ្រប់នឹងជំរាបសួរហើយសួស្តីឆ្នាំថ្មីចា So given that this year is the year of the ox, are you born in the year of the ox, Bong? Let me think. Oh, I don't think I was born in the year of the ox. Okay. Yeah, my husband said that on Chinam Tao. No way. Oh my god. Okay, well at the beginning he said that I'm like the cat, you know, after the marriage. He said that I was born in a lion year. Yeah. Well, you're still feline. That's still a cat. LOL. What about you? No, I'm born in the year of the dragon. Yeah, not the ox. Okay. I wonder if anyone in our audience is born in the year of the ox, though. Yeah. So anybody here that was born in the year of the ox, please raise your hand, or you can drop in the chat. Yeah. So feel free to drop that in the chat. In the meantime, thank you so much everyone for sharing. Feel free to use the emoji reactions throughout the event. Make use of the chat as well. I hope you're excited today because we have a lot of events lined up for you for a whole 3 hours, including dances from our youth, musical performances, singing, arts, and even a cooking demonstration. So before we start though, we would like to take this opportunity to thank our sponsors for making this event possible. ចាសសូមអរគុណច្រើនអ្នកទាំងអស់គ្នាដែលចំណាយពេលវេលាតាមដានទស្សនានិងចូលរួមកម្មវិធីផ្សាយផ្ទាល់របស់សមាគមខ្មែរយើងហើយពួកយើងក៏អាចដំណើរការទៅកម្មវិធីនេះទៅបានក៏ដោយសារតែមានការចូលរួមឧបត្ថម្ភពីម្ចាស់ឧបត្ថម្ភកម្មវិធីគឺមានដូចជា So our sponsors are Enterprise Bank, Nancy Donahue, Circle Health, Fallon Health, Senior Whole Health, Carolyn Walsh and Jack Moynihan, Conway Insurance Agency, Community Teamwork, Dolan Funeral Home, Ellen Andre, Merrimack Valley Housing Partnership, and Jean d'Arc Credit Union. ចាសសូមអរគុណច្រើន So in addition, we are also honored that the city has declared today as the Cambodian Genocide Remembrance Day. In recognition of this day, the city has given a proclamation that will be read during our event. So first, we would like to introduce our Executive Director, Savannah Pau, to say a few words. ចាយើងសូមអរគុណច្រើនហើយថ្ងៃដែរគឺយើងមានសេចក្តីសោមនស្សរីករាយមែនទែនដោយសារតែសាលាក្រុង Lowell បានទទួលស្គាល់នៅថ្ងៃទី17ខែមេសាគឺជាថ្ងៃទិវាចងចាំនៃអំពើប្រល័យពូជសាសន៍ហើយយើងក៏មានសម្ដីរបស់ប្រធានសមាគមគឺលោកសវណ្ណពៅដែលគាត់នឹងមានប្រសាសន៍បន្តិចបន្តួចទៅកាន់អ្នកទាំងអស់គ្នានិងចំណាប់អារម្មណ៍របស់គាត់ចំពោះការទទួលស្គាល់នៅទិវាចងចាំអំពើប្រល័យពូជសាសន៍នេះចាសូមក្រុមជើញ
Greetings, my name is Savannah Bao. I am the Executive Director at the Cambodian Mutual Assistance Association based in Lowell, Massachusetts. Jidip Sua, Chmunyam Savannah Bao, Inapitin Samakung Kwai, Notagrong, Lowell, Massachusetts. Thank you very much to our wonderful MCs, Nich Jia and Pektita Kim. Please give them another virtual round of applause. Before I begin the history of the recognition of Genocide Remembrance Day in Lowell, I would like to take this moment to say a few thank yous. First, this event would not be possible without the support of our board of directors. They are not only my bosses who provide guidance, they are also CMA's true ambassadors whom we all are grateful for to have as part of CMA's family. Second are our community partners. Whether you're from Lowell, across the United States, or Cambodia, each and every one of you adds so much beauty to our event. Thank you for making it a truly inclusive Khmer cultural experience. Third, our sponsors. Without your support, we would not be able to reveal the show to you that you're about to see in all of its glory. And last but not least, our super duper staff and volunteers. I say super because they are the superhumans behind the incredible experience you're about to engage in. They worked day in and night the last couple of months to ensure that this event not only will leave you feeling in awe, but to also feel super proud to be Khmer. I thank all of you from the bottom of my heart, and you all know who you are. My grandparents were victims of the Khmer genocide. My mother and my aunt are survivors of the Khmer genocide. My cousins and I were born in refugee camps, children of genocide survivors. We are among thousands of Cambodians living in the United States who are the direct outcome of a horrific event that changed the course of a beautiful Southeast Asian country. Fast forward in time, the Khmer Rouge reached Phnom Penh and took over April 17, 1975. Led by Pol Pot, the regime immediately evacuated the cities and sent the entire population on forced marches to rural work projects. They attempted to rebuild the country's agriculture while also discarding any Western influence. This eventually led to the death of over 2 million Cambodians, a quarter of the population at the time. Most of the victims of Khmer Rouge regime were ethnic Khmer that consisted of doctors, lawyers, teachers, musicians, artists, and more. Religious institutions were not spared as well, where 95% of Cambodia's Buddhist temples were completely destroyed. Hundreds of thousands of Cambodians fled to nearby Thailand to seek safety and shelter. Eventually, many Cambodian refugees were flown to countries such as Australia, France, and the United States to resettle and seek a new life. In 2019, a group of community members, including myself, Davy Tran, Linda Sue Flynn, Mara Som, Malika Tang, Sarah Kun Lang, Sophie Tim, Samar Watanayong, Visal Chin, Al Gentile, Vanna Howard, and more came together to encourage the city of Lowell to declare April 17th as Genocide Remembrance Day. At a city council meeting held April 30th, 2019, Councilor Vesna Nguyen filed a motion where our now State Representative Vanna Howard spoke in support of. The motion passed. April 17th is now officially Genocide Remembrance Day in Lowell, Massachusetts, a big win for the Khmer community. To commemorate the 45th year, an event was later planned to honor the lives that were lost and affected by the Khmer genocide. It was to be held April 17, 2020 at Lowell City Hall. However, COVID-19 took place and the event was canceled. Today, to honor Genocide Remembrance Day, we will have the Mayor of Lowell's assistant, Karonica Brown, read a proclamation by Mayor John Leahy and the City of Lowell. Once again, thank you very much for joining us. Somakon. ចាសសូមអរគុណច្រើនដល់លោកប្រធានសមាគមខ្មែររបស់យើងគឺលោកសវណ្ណពៅដែលគាត់បានចែករំលែកនៅប្រវត្តិនៃថ្ងៃដែលជារបបប្រល័យពូជសាសន៍ចាហើយនៅក្នុងសម្ដីរបស់លោកផងដែរគឺគាត់បាននិយាយថាលោកជាមួយក្រុមគ្រួសាររបស់លោកក៏ជាអ្នកដែលបានរងគ្រោះដោយសារតែអំពើប្រល័យពូជសាសន៍ហើយក៏បានរស់រានមានជីវិតនៅឯស្រុកក្រៅហើយនៅក្នុងថ្ងៃទី17ខែមេសាឆ្នាំ1975
គឺប្រហែលជា40ឆ្នាំមុនគឺប្រជាជនខ្មែរយើងត្រូវបានជំនះទៅនៅទីជនបទនៅតាមខេត្តដើម្បីធ្វើស្រែចម្ការដោយសារតែការបង្ខំរបស់របបប៉ុលពតនេះឯងហើយធ្វើឲ្យមានការស្លាប់ដល់រហូតមនុស្សដល់ទៅ73លាននាក់ដែលសុទ្ធសឹងតែជាអ្នកចេះដឹងនិងអ្នកដែលគាត់ជាបញ្ញវន្តរៀនសូត្រមិនថាខាងសិល្បៈខាងគ្រូបង្រៀននិងខាងវិស្វករឬក៏សំណង់អ្វីទាំងអស់ហើយមន្ទីរពេទ្យសាលារៀនក៏ត្រូវបានបំផ្លាញហើយបន្ថែមពីនេះផងដែរលោកក៏ចង់បញ្ជាក់ថាកាលពីឆ្នាំ2019គឺលោកក្រុមប្រឹក្សាក្រុងរបស់យើងគឺលោកវិស្នានួនគាត់បានធ្វើជាញត្តិដើម្បីស្នើសុំទៅសាលាក្រុងលូវ៉ាល់ដើម្បីឲ្យដាក់បញ្ចូលថ្ងៃទី17ខែមេសានេះគឺជាថ្ងៃនីតិវិទ្យាចងចាំអំពើប្រល័យពូជសាសន៍នៅទីក្រុងលូវ៉ាល់យើងហើយក៏បានការគ្រប់គ្រងពីលោកស្រីវណ្ណាហាវតផងដែរចា៎ហើយឥឡូវនេះគឺយើងទទួលបានការយល់ព្រមពីចៅហ្វាយក្រុងរបស់យើងហើយគាត់ព្រមទទួលស្គាល់ថាថ្ងៃនេះគឺជាថ្ងៃទិវាចងចាំនៃអំពើប្រល័យពូជសាសន៍ដូច្នេះជាបន្ទាប់គឺយើងសូមទុកនីតិនេះជូនទៅដល់ So thank you, Savannah, for sharing your story, and thank you to everyone in making this effort possible. So next, we would like to invite the mayor's aide, Ms. Karonika Brown, to the floor to deliver the proclamation in English, which will be translated into Khmer by CMAA's Manotam Program Coordinator, Lekana Vong. Yes, so everyone, my name is Karonika Brown. Like I was introduced, Mayor Assistant. I'm going to be reading the proclamation today, so here goes. City of Lowell, Commonwealth of Massachusetts, by His Honor, John Leahy, Mayor, a proclamation. Whereas on this date, 46 years ago, communist forces known as the Khmer Rouge entered Cambodia's capital city, Phnom Penh. They immediately forced the entire population, all 2 million residents of the city, into the countryside. Thousands of innocent civilians died in the course of these forced marches from exhaustion, beatings, and starvation. Whereas Buddhist temples and shrines were destroyed and priests were killed by the Khmer Rouge, soldiers from the Khmer National Armed Forces who had surrendered to the Khmer Rouge were rounded up and executed, as well as were all government officials who were not able to flee the country. And whereas this was the last day of organized resistance against communist rule in the country. Forced collectivization, executions of intellectuals and religious leaders, and the terror of the killing fields began on this day, which is recognized as the beginning of the Cambodian genocide. Now, therefore I, Karonika Brown, on behalf of John J. Leahy, Mayor of the City of Lowell and the entire City Council, do hereby issue this proclamation in honor of to hereby proclaim Saturday, April 17th, 2021 as the Khmer Genocide Memorial Day in the city of Lowell, Massachusetts, and encourage all residents to observe this somber day of remembrance. Thank you. ចាហើយជាបន្ទាប់យើងសូមគ្រប់អញ្ជើញកញ្ញាលក្ខណាវងដើម្បីអានសេចក្តីប្រកាសនេះជាភាសាខ្មែរ ជំរាបសួរអ្នកទាំងអស់គ្នានឹងខ្ញុំឈ្មោះលក្ខណាវងគឺជាអ្នកសម្របសម្រួលកម្មវិធីមនោរម្យខ្ញុំនឹងអានសារប្រកាសរបស់អភិបាលក្រុង Lowell ដូចតទៅនេះនៅថ្ងៃនេះ46ឆ្នាំមុនកងកម្លាំងកុម្មុយនីសដែលគេស្គាល់ថាជាខ្មែរក្រហមបានចូលរាជធានីក្រុងភ្នំពេញរបស់ប្រទេសកម្ពុជា
ពួកគេបានបង្ខំប្រជាជនទាំងអស់ទាំង2លាននាក់នៅក្នុងទីក្រុងឲ្យជម្លៀសខ្លួនភ្លាមៗទៅទីជនបទនៅក្នុងកំឡុងពេលនៃការជម្លៀសដោយបង្ខំនេះប្រជាជនស៊ីវិលស្លូតត្រង់រាប់ពាន់នាក់បានស្លាប់ដោយសារការហត់នឿយការវាយដំនិងភាពអត់អាហារវត្តអារាមនិងទីសក្ការៈបូជាត្រូវបានបំផ្លាញហើយព្រះសង្ឃត្រូវបានសម្លាប់ដោយខ្មែរក្រហមទីហ៊ានមកពីកងកម្លាំងប្រដាប់អាវុធជាតិខ្មែរដែលបានចុះចាញ់ពួកខ្មែរក្រហមត្រូវបានចាប់ខ្លួននិងសម្លាប់ក៏ដូចជាមន្ត្រីរដ្ឋាភិបាលជាច្រើនរូបដែលមិនអាចរត់គេចចេញពីប្រទេសបានក៏ត្រូវបានសម្លាប់ដូចគ្នាដែរនេះគឺជាថ្ងៃចុងក្រោយនៃការតស៊ូរៀបចំឡើងប្រឆាំងនឹងការគ្រប់គ្រងរបបកុម្មុយនីសនៅក្នុងប្រទេសការប្រមូលផ្ដុំដោយបង្ខំការប្រហារជីវិតបញ្ញវន្តនិងមេដឹកនាំសាសនានិងវាប្រឃាតដ៏សាហាវព្រៃផ្សៃបានចាប់ផ្ដើមនៅថ្ងៃនេះតែត្រូវបានគេស្គាល់ថាជាថ្ងៃចាប់ផ្ដើមនៃអំពើប្រល័យពូជសាសន៍កម្ពុជាលោកអភិបាលក្រុង Lowell John J. Leahy នៃរដ្ឋ Massachusetts សូមធ្វើការប្រកាសថានៅថ្ងៃសៅរ៍ទី17ខែមេសាឆ្នាំ2021នេះគឺជាទិវាចងចាំអំពើប្រល័យពូជសាសន៍របស់ខ្មែរនៅទីក្រុង Lowell រដ្ឋ Massachusetts និងលើកទឹកចិត្តឲ្យប្រជាជនទាំងអស់គោរពថ្ងៃដ៏ក្រៀមក្រំមួយនេះនៅថ្ងៃសៅរ៍ទី17ខែមេសាឆ្នាំ2021សូមអរគុណ So thank you to Bang Karanika and Bang Le'epana for the proclamations in English and Khmer. And now we would like to hold a brief moment of silence to honor the lives of those who have been affected by or lost to the genocide. You're welcome to light a candle from home if you wish. ចាជាបន្ទាប់គឺយើងសូមគោរពអញ្ជើញអ្នកទាំងអស់គ្នារក្សាភាពស្ងៀមស្ងាត់មួយផ្លែតដើម្បីចូលរួមគោរពដល់វិញ្ញាណក្ខន្ធនិងជីវិតដែលបានបាត់បង់ក៏ដូចជារងគ្រោះដោយសាររបបនៃអំពើប្រល័យពូជសាសន៍នេះចាសូមគោរពស្ងៀមស្ងាត់ចា Thank you everyone for joining us in this brief moment of silence. Relatedly, we would like to invite the Venerable Mi Lime to give us a chanting and blessing. Venerable Mi Lime is the founder and head monk of the Encore Temple in Lowell, Massachusetts. Before COVID-19, CMAA actually had the opportunity to invite Venerable Mi Lime to facilitate the Intro to Mindfulness program here, which offers a space for community members to meditate and heal. And so everyone, please welcome Venerable Mi Lime. ចាកម្មវិធីបន្ទាប់គឺយើងសូមនិមន្តព្រះរាជគុណមីឡែមដែលគាត់គឺជាស្ថាបនិកនិងជាព្រះសង្ឃដែលគង់នៅវត្តអង្គរនៅទីក្រុងលវ៉ានេះហើយមុនពេលជំងឺរាតត្បាត COVID-19 គឺយើងមានឱកាសដើម្បីនិមន្តព្រះរាជគុណមីឡែមដើម្បីសម្របសម្រួលនៅក្នុងកម្មវិធីតាំងសមាធិនៅឯសមាគមខ្មែរដើម្បីឲ្យបងប្អូនយើងគាត់បានចូលរួមធ្វើសមាធិក្នុងនោះខ្ញុំសូមនៅពេលនេះដើម្បីកុំឲ្យខាត់ពេលវេលាយូរខ្ញុំសូមនិមន្តព្រះរាជគុណចា៎ សមាគមខ្មែរយើងបានរៀបចំពិធីបុណ្យចូលឆ្នាំថ្មីហើយរំលឹកដល់ថ្ងៃ17មេសា
ឆ្នាំ1979ប៉ុណ្ណាក្នុងរបបបល័យពូជសាសន៍ដូច្នេះសូមឲ្យប្រជាពលរដ្ឋខ្មែរចូលឆ្នាំថ្មីតាមប្រពៃណីខ្មែរគឺយើងចូលនៅថ្ងៃទី14 15 16 3ថ្ងៃតាមប្រពៃណីខ្មែរប៉ុន្តែសម្រាប់ធម៌របស់ព្រះពុទ្ធគឺយើងចូលគ្រប់ដង្ហើមទាំងអស់គ្រប់ដង្ហើមចេញចូលពេលណាដែលយើងធ្វើល្អដោយកាយវាចាចិត្តពេលនោះឈ្មោះថាជាអ្នកខត្តរឹកល្អជាអ្នកពលល្អជាពេលគឺស្វាងល្អជាពេលនៃរឹកល្អជាពេលនៃអ្នកល្អជាយាមល្អណាស់ហើយតែណាយើងធ្វើគិតល្អធ្វើល្អនិយាយល្អនឹងគឺយើងផ្លាស់ហើយបងយើងផ្លាស់យើងលះបង់ឆ្នាំចាស់ចោលយើងលះបង់គំនិតអាក្រក់ចោលហើយយើងយកគំនិតថ្មីមានន័យថាពេលណាឧទាហរណ៍តូចមួយថាពេលណាដែលយើងខឹងគឺយើងឈប់ខឹងយើងហ្នឹងហើយជាយើងចូលឆ្នាំមកបងយើងចូលឆ្នាំថ្មីយើងបានគំនិតថ្មីហើយសូមអរគុណហើយសូមប្រសិទ្ធពរជ័យដល់ប្រជាពលរដ្ឋខ្មែរដែលកំពុងតាមដានកម្មវិធីនេះក៏ដូចជាជូនពរដល់សមាគមខ្មែរប្រជាពលរដ្ឋខ្មែរដែលតំណាងឲ្យប្រជាពលរដ្ឋខ្មែរដែលតែងតែជួយបំពេញកិច្ចការដែលប្រជាពលរដ្ឋខ្មែរចាស់ទុំខ្មែរដែលទៅតែជឿញមកពីស្រុកខ្មែរមានការលំបាកហើយឃើញថាសមាគមខ្មែរជួយតាមសូមអរគុណសូមជម្រាបពរទៅmìnhគឺអត់ឮទៅធម៌បង นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะจะยันโตโพธิยโมเลสะยานังนันทิวัตเทโนเอวังควังวจยาหาเหจยังสัจยามะอังกะเลอปาราจิตปัลลังเกไสเสปัทวิปาวกะเรอภิเสกเกสัพเพปทเทียนังอังกัปปัตตาพมาวตติสนะขันตังสมยังกะเลงสัพพเพียตังสหัตติตังสขณาวสมหัตตาจะสยัตถังพรหมจารัยสัพพะเขนังกายกรรมังวิยจากรรมังปัจจะเขนังปัจจะเขนังเมโนกรรมังปณิทิเตปัจจะเขนาปัจจะเขนาในการทวานิลพันตัตเทปัจจะเขเน Yeah, thank you, Venerable Me Lime, for blessing and chanting for us today. Next, we have a short message from Congresswoman Lori Trahan, who is the U.S. representative for Massachusetts 3rd Congressional District. ចាហើយពួកយើងក៏សូមថ្លែងអំណរគុណទៅដល់ប្រជាជនមីឡានដែលបានសូត្រមន្តដើម្បីប្រោះព្រំដល់ពួកយើងទាំងអស់គ្នានៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរហើយជាបន្ទាប់គឺយើងសូមជួបជាមួយនឹងវីដេអូរបស់លោកស្រី Lori Trahan ដែលគាត់ជាសភាសមាជិកសភាសហរដ្ឋអាមេរិកតំណាងនៅរដ្ឋ Massachusetts ចា Hi, I'm Congresswoman Lori Trahan, and I want to take a moment to wish you and your loved ones a happy and healthy Khmer New Year. This past year has been difficult, and a rise in Asian American hate crimes has shaken our AAPI community especially. But we continue to stand in solidarity to end hate in all its forms. I continue to be inspired each day by the strength of the Cambodian community here in Lowell and across our country. I hope everyone has the opportunity to engage in celebration, prayer, and reflection with your loved ones. Finally, thank you to the Cambodian Mutual Assistance Association, the volunteers, staff, and partners for making this year's event possible. It wasn't easy, but we all know that's never stopped you before. I look forward to celebrating with all of you again in person real soon. And in the meantime, from my family to yours, Happy New Year. Wow, it is such an honor to hear from Congresswoman Trahan.
I realize that we have Mayor John Leahy here with us today, as well as other elected officials. Thank you so much. Thank you for recognizing our Cambodian community here in Lowell. Really appreciate your leadership. ចាសសូមអរគុណច្រើនគឺជាកិត្តិយសណាស់ដែលសមាគមខ្មែររបស់យើងទទួលបានការចូលរួមរបស់លោកស្រី Lori Trahan ក៏ដូចជាចៅហ្វាយក្រុងរបស់យើងគឺ John Leahy ចា Before we move on to our next scheduled performance, we would like to thank our champion sponsor, Nancy Donahue, for making this event possible. Now, let's continue on with a dance called Robam Chui Chai, which was created by Samdak Sutiroa. This dance represents the beauty and grace of the main dancer, and in this version, CMAA Youth have added to it the blessing dance. So everyone, please welcome CMAA Youth. ចាជាបន្តសូមរីករាយជាមួយនឹងរបាំប្រពៃណីរបាំបុរាណរបស់ខ្មែរយើងដែលមានឈ្មោះថារបាំជួយឆាយដែលបង្កើតឡើងដោយសម្ដេចសុធារស់ហើយរបាំនេះផងដែរគឺមានអត្ថន័យគឺចង់បង្ហាញអំពីភាពស្រស់ស្អាតនិងព្រះគុណតម្លៃនៃតួឯកនៅក្នុងការសម្ដែងនេះយើងបានបន្ថែមជូននៅរបាំជូនពរដើម្បីសូមការប្រទានពរដល់អ្នកទាំងអស់គ្នាក្នុងឱកាសចូលឆ្នាំថ្មីចា៎សូមអរគុណ Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
ឆ្នាំលោកកាយហើយមហាចាតអើយ
Oh my gosh, that was so incredible. Yay. Oh my God. Wow. Thank you to CMAA Youth for that wonderful performance. Wow. Aren't they so talented? Please give them a warm round of applause. React using the emoji or drop your thoughts in the chat. Wow, that's like the first time I've seen them do the blessing dance. Like I got chills. That was so beautiful. Wow. I cannot put my eyes off the screen. Yeah. Wow. Yeah, I know. They are so great. talented and oh my God, it's like a professional dancer. Right? And they're so young too. So Yeah. wow, we're really blessed to have them with us. Can you do that? No. My I wouldn't even hand try. So yeah, that was incredible. And I guess to continue with the theme of blessing and celebration, we would like to introduce everyone to a poem on unity and celebration by Cambodian writer Malika Mitch, titled Revolution in Bloom. So Malika Mitch was born and raised in the Bronx, New York, as a daughter of Cambodian refugees. She moved to Boston, Massachusetts in 2010 to attend Northeastern University and completed her doctorate of pharmacy with a minor in psychology in 2016. She currently resides in Somerville, Massachusetts, and works full-time as a community pharmacist. As she grows in her writing, Malika hopes to pursue intergenerational documentation and healing as informed by her diasporic community, heritage, and experiences. Everyone, please welcome Malika Mitch. ចាសសូមអរគុណដល់ក្រុមយុវជនរបស់សមាគមខ្មែរដែលបានសម្ដែងនៅរបាំបុរាណដ៏អស្ចារ្យមែនទែនជូនដល់អ្នកទាំងអស់គ្នាហើយជាបន្ទាប់គឺយើងសូមណែនាំលោកអ្នកមកជួបជាមួយនឹង Monica Mitch ដែលបានកើតនិងធំធាត់នៅទីក្រុង Bronx នៃរដ្ឋ New York ហើយ Monica គឺជាកូនស្រីរបស់ជនភៀសខ្លួនដែលមកពីកម្ពុជាគាត់បានផ្លាស់មករស់នៅទីក្រុង Boston នៅក្នុងរដ្ឋ Massachusetts នៅក្នុងឆ្នាំ 2010 ហើយដើម្បីចូលរៀននៅសាកលវិទ្យាល័យ Northeastern នឹងបានបញ្ចប់ថ្នាក់បណ្ឌិតផ្នែកឱសថសាស្ត្រក៏ដូចជាជំនាញខាងចិត្តវិទ្យានៅក្នុងឆ្នាំ 2016 ក្នុងបច្ចុប្បន្នគាត់រស់នៅទីក្រុង Somerville និងមានមុខងារជាឱសថការីនៅពេលដែល Monica កាន់តែរីកចម្រើនខាងការសរសេរនិងតែងនិពន្ធកំណាព្យគឺគាត់មានបំណងចង់ផលិតស្នាដៃឲ្យបានច្រើនបន្ថែមទៀតដូច្នេះដើម្បីកុំឲ្យខាតពេលយូរសូមជួបជាមួយនឹង Monica Jamnipsu everybody, my name is Malika Mitch and today I will be reading my poem titled Revolution in Bloom. Earth comes to revolve full circle and arrives at a season of renewal, a relinquishing of heavy winter armor, stiff limbs stretching in liberation. Warmer rays of sunlight beam towards the barren grounds patiently preparing to bring forth life once again. Shining through branches on the cusp of bloom, illuminating the memories of a year now past. At this time, a gathering, the clanging of jansrat filled to brims with steamed rice and home-cooked meals, an entire country's palate carried in by its people, who love each other by ensuring full stomachs. A buffet of offerings is stacked in front of a line of orange-robed monks, and as Ming's specialty dessert is placed next to Ye's secret family recipe, as fruits of the homeland are delicately arranged and piled high, one bears witness to the resilient people's honor of abundance and remembers, those who have known nothingness hold the deepest capacity to give. A vibrant spectrum of sampot comes seated with tucked legs on blankets and rice mats layered across the temple floor. Cordial chattering and suksabais quieting to a lull as familiar Pali chants begin to reverberate through the air. Soon the verses are echoed by the bodies congregated side by side, a shared voice whispering hopes for the days to come. Freshly trimmed flower stems are swirled in a ceremonial bowl of water and shaken to release a holy rain on the people. Petals fall between bowed heads and palms clasped together towards the sky, ready to catch the blessings bestowed by those who have lived before. In time, the palms open again to serve and to share, and later then, for Rambong. Fingers flexed upwards,
feet stepping innately in circle to the beat of music shadowed only by the lively roar and clinking of camaraderie called forth with the cheer of Susdei Chnam Tmei. Celebration blends night into day as the people continue to revolve in rhythm, knowing the greatest revolution after a generation marked with sorrow is that of joy. Thank you everyone so much for listening. Thank you to Joan at CLA for extending this opportunity for me. Thank you to everyone at CMAA Lowell who have been working so hard to put together this wonderful celebration. I hope everyone has a wonderful, safe, happy, and healthy New Year. Wow. Thank you, Malika. Wow, that was such a beautiful poem. I especially loved all of the scenery in it, including like the vibrant colors of the cloth that temple goers are wearing, the food, the warm sunshine pouring down on earth. That was just so beautiful. So yeah, next we would like to welcome Maradak Khmer Performing Arts, established in 2018 in Stockton, California. Their mission is to cultivate and preserve Cambodian classical dance and arts, hoping to bridge the gaps between generations and collaborate with other communities who share the same passion and interests in bringing visibility to Cambodia's rich culture. The group has many talented artists and senior dancers who specialize in different aspects of arts. Today, Maradak Khmer Performing Arts is performing a dance called Robam Puangniri, or Puangniri dance, which is used to express the gentleness and natural beauty of Khmer women. ចាសសូមអរគុណច្រើនដល់ Molika ដែលបានអានកំណាព្យយ៉ាងពីរោះហើយជាបន្ទាប់យើងសូមស្វាគមន៍អ្នកទាំងអស់គ្នាជាមួយនឹងការសម្ដែងរបស់ក្រុមរាំមកពី Maradak Performing Arts ដែលក្រុមរាំនេះគឺបង្កើតឡើងនៅក្នុងឆ្នាំ 2018 នៅទីក្រុង Stockton, California ហើយគោលដៅរបស់ Maradak Performing Arts គឺពួកគេចង់បណ្ដុះនិងអភិរក្សនៅសិល្បៈបុរាណខ្មែររបស់យើងដោយសង្ឃឹមថាអាចផ្សារភ្ជាប់រវាងគម្លាតរវាងអ្នកជំនាន់មុនជាមួយនឹងអ្នកជំនាន់ក្រោយដើម្បីឲ្យបានស្គាល់និងយល់ដឹងកាន់តែច្បាស់អំពីរបាំក៏ដូចជាប្រពៃណីរបស់ខ្មែរយើងដោយមានការសហការជាមួយនឹងសហគមន៍ផ្សេងៗបើសិនបើមានសហគមន៍ណាដែលចង់រួមសហការជាមួយគឺគាត់អាចចូលរួមជាមួយពួកយើងបានចាគាត់រីករាយនឹងធ្វើការសហការជាមួយគ្នាដោយឡែកនៅក្នុងថ្ងៃនេះគឺគាត់បានសហការជាមួយនឹងសមាគមខ្មែរយើងហើយដើម្បីកុំឲ្យខាត់ពេលវេលាយូរគឺសូមអារម្មណ៍របស់អ្នកទាំងអស់គ្នារីករាយជាមួយនឹងការសម្ដែងរបស់ក្រុមសម្ដែង Maradak Performing Arts ចា Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
ជាតិណាជ្រៀតណាធ្លាំងសួវិមានណាចិនដាស្មានមេត្រី
was such a beautiful put together performance. Yeah. What did you like about it, Bong? I like. Oh my God. I couldn't describe how I really into the dance. You know. Yeah. They're really Yeah. Yeah. I like dancing very much, but because I didn't learn it when I was young, so it's really hard for me. Okay, I like watching dancing, but I can't dance. That's the thing. Yeah. I love watching. Yeah, so thank you to Khmer Performing Arts for showcasing Rotmampu Niri. Before we move on to our next event, though, we want to thank another champion sponsor, Eastern Bank, for making this event possible. And yeah, continuing the theme of the arts, our next performer is Cambodian American singer Sammy Sin. Born in Manhattan, New York as a Khmer American, Sammy Sin grew up as a self-taught singer with many inspirations, one of which came from his father, who is a Khmer traditional instrument player of Tro from the Kav province back in Cambodia. Growing up in Lowell gave Sammy a great life-changing experience to live entertainment at the age of 12, and ever since then, he has never stopped performing, and he is currently the lead vocal of the Black Spider Band. We are happy to have Sammy perform for us today. Ladies and gentlemen, please welcome Sammy Sin for his first performance, which is of a song usually performed at a wedding called Satrayong. ចាសសូមអរគុណច្រើនដល់ក្រុមរាំមរតក Performing Arts ដែលមានទីតាំងនៅទីក្រុង Stockton California ហើយជាមួយគ្នានេះដែរពួកយើងក៏សូមនាំអារម្មណ៍អ្នកទាំងអស់គ្នាមកជួបជាមួយនឹងការច្រៀងចម្រៀងរបស់តារាចម្រៀងរបស់យើងវិញគឺលោក Sammy Sin ហើយលោក Sammy Sin គាត់គឺជាជនជាតិខ្មែរ American ដែលបានកើតនៅទីក្រុង Manhattan នៅក្នុង New York ហើយបានធំឡើងជាអ្នកចម្រៀងដោយការហាត់ច្រៀងដោយខ្លួនឯងគឺគាត់មានទេពកោសល្យមែនទែនគឺគាត់មានដងពីកំណើតដោយសារតែគាត់ឪពុករបស់គាត់ក៏ជាអ្នកឧបករណ៍តន្ត្រីបុរាណដែរគឺខាងផ្នែកទ្រនៅខេត្តតាកែវនៅក្នុងប្រទេសកម្ពុជាអញ្ចឹងនៅពេលដែលគាត់ធំលូតលាស់នៅក្នុងអាមេរិកហើយគាត់បានមករស់នៅផ្លាស់មករស់នៅទីក្រុង Lowell ហើយបានបណ្ដុះនៅគំនិតសិល្បៈរបស់គាត់កាន់តែខ្លាំងឡើងហើយគាត់ចាប់ផ្ដើមឡើងសម្ដែងផ្ទាល់ឡើងច្រៀងនៅអាយុ12ឆ្នាំ Yeah, he's so talented ហើយចាប់តាំងពីពេលនោះមកគឺគាត់អត់ដែលឈប់ច្រៀងឈប់សម្ដែងនោះទេគឺគាត់តែងតែបន្តនៅការស្រឡាញ់របស់គាត់នៅក្នុងវិស័យសិល្បៈនេះហើយគាត់មានសម្លេងពីរោះនិងលេចធ្លោនៅក្នុងក្រុមចម្រៀង Black Spider Band ផងដែរចា៎ហើយដូច្នេះសូមស្វាគមន៍លោក Sammy Sin ក្នុងការច្រៀងនៅចម្រៀងមួយបទដែលមានចំណងជើងថាសត្វត្រយ៉ងដែលជាបទនៅក្នុងពិធីមង្គលការចា៎ បងស្រណោកសត្វត្រយ៉ងអូនណាបងស្រណោកសត្វត្រយ៉ងអូនណាស្រណោកសត្វត្រយ៉ងអូនណាបងស្រណោកសត្វត្រយ៉ងអូនណាយំផងអូនណាហើយឆ្លងវាបីអូនណាយំផងអូនណាហើយឆ្លងវាបីស្នេហាពេលយប់អូនណាបងសូមចាប់ដៃពេលយប់អូនណាបងសូម
เอาจับได้อาณาจับมาให้จับมาให้ส่วนให้เอานาโอนาเป็นจับมาเรื่อยเอานาจับมาให้จับมาให้ส่วนให้เอานาโอนาเป็นจับมาเรื่อยบาปองสนาโอนนาเอานาเอานาปองโจดไม่เอานาบาปองสนาเอสไรเอานาเอานาปองโจดไม่อาณาโอนตุมไม่ประกายใจเงยอาณาโอนอ้อยตาสีน้ำไหลอาณาโอนตุมไม่ประกายใจเงยอาณาโอนอ้อยตาสีไหลYeah, thank you. you. And especially, cry. you know, it reminds me of my wedding ceremony. Yeah. Yeah. Oh my God. Did you play the song at your Yeah, wedding? they play Mom? the song. They sing the Wow. song. Yeah. Oh my God. And You sang it. And I even cry when I heard this song. You know. Oh, yeah. No, it sounds. Yeah. So you have to be in that situation, and then you will, feel Yeah. very emotional. Oh wow. Okay. Well, I've never. Yeah, had a but wedding, until your turn. but I mean, I've always heard it played at like wedding ceremonies and stuff, but I never knew the meaning. Yeah. But like, what is the meaning? Like, in case our audience is wondering. Satyayong. Yeah, Satyayong. Like, what is the meaning? Well, Satyayong. yeah. You can You Google Google it. Yeah, just Check Google it. I'm just kidding. We did the Googling. The song talks about like the nostalgic feeling that like the singer feels when they're talking about like a marriage proposal or engagement, and they're especially missing this animal called Trayong. So yeah, I never understood the meaning. This explanation is interesting. Yeah. ចាសូមអរគុណច្រើនដល់លោក Samison ដែលបានច្រៀងនៅបទចម្រៀងមួយបទដែលមានចំណងជើងថាសត្វត្រយ៉ងបទនេះដែរគឺយើងភាគច្រើនគឺឃើញនៅក្នុងពិធីមង្គលការចាគឺគេរៀបរាប់ពីអារម្មណ៍របស់អ្នកច្រៀងហ្នឹងចំពោះសត្វត្រយ៉ងមួយហើយគឺគេនឹកដល់ពីការរៀបការរបស់គេក៏ដូចជាការភ្ជាប់ពាក្យហ្នឹងគឺបទជាលក្ខណៈរៀងកំសត់បន្តិច Yeah. Wow. It does sound a little bit sad. Thank you so much, Sammy. Now, please welcome back CMAA Youth Program for another performance of a traditional dance called Robam Bopa Lokai, which is translated to Flower of the World. It is a dance about buds growing into flowers, which represents girls growing from infancy to a childhood state. ចាសូមអរគុណហើយជាបន្ទាប់គឺយើងសូមស្វាគមន៍នៅការសម្ដែងរបស់យុវជនដែលមកពីសមាគមខ្មែរយើងគឺគាត់នឹងឡើងនៅសម្ដែងនៅរបាំបុរាណមួយដែលមានឈ្មោះថាបុប្ផាលោកីហើយរបាំបុប្ផាលោកីនេះគឺប្រែថាជារបាំផ្កានៃពិភពលោកវាជារបាំដែលនិយាយរៀបរាប់អំពីផ្កាដែលលូតលាស់ចេញពីជាពន្លករហូតខ្លាយទៅជាផ្កាកំពុំហើយរីកអញ្ចឹងប្រៀបធៀបជាមួយនឹងកុមារីគឺក្មេងដែលគាត់កើតដំបូងឡើយជាទារកហើយបន្ទាប់មកគាត់លូតលាស់រហូតដល់វ័យធំជាកុមារនិងពេញវ័យចាអញ្ចឹងដើម្បីចង់ដឹងថាតើរបាំនេះមានភាពស្រស់ស្អាតយ៉ាងណាសូមទស្សនាទាំងអស់គ្នាចា Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
ដាបផាលោកីក្រុមប្រស្រីប្រាថ្នាយកមកតាតែងកាយាព្រោះក្លិនសោភាបង្កើតសេរីបផាពណ៌ស្រកជ័យហាក់ដូចជាស្រីកញ្ញាចាត់ឆាយរាល់គ្នាគេតែងសរសើរចំពោះរូបបផាកនឡងហាក្នុងសួនច្បារមកចាំត្រៀមត្រាក្រេបយកលំអងការីងគួរចិត្តចង់យកមកក្រំជាពួងលំអដាបផាលោកីក្រុមប្រស្រីប្រាថ្នាយកមកតាតែងកាយាព្រោះក្លិនសោភាបង្កើតសេរីបផាពណ៌ស្រកជ័យហាក់ដូចជាស្រីកញ្ញាចាត់ឆាយក្រុមគ្នាគេតែងសរសើរចំពោះរូបបផាកនឡងក្នុងសួនច្បារមកចាំត្រៀមត្រាក្រេបយកលំអងការីងគួរចិត្តចង់យកមកក្រងជាពួងលំអងThat was so cute, Bong. Yeah, wow. Everyone, please give them a warm round of applause. React using the Zoom emojis, or if you're on Facebook, those little like heart icons and stuff. Put your thoughts down in the chat too. I saw someone ask if this is at Boarding House Park in Lowell. Yes, it is. And yeah, I agree that like the wind makes it super atmospheric. So thank you to CMAA Youth for your performance. Yeah. ចាអរគុណច្រើនដល់ក្រុមរាំដែលមកពីសមាគមខ្មែរដែលបានរាំនៅរបាំបុរាណដ៏ទន់ភ្លន់មែនតើចាពេលបងមានកូនបងប្រហែលជាត្រូវយកកូនមកដាក់នៅសមាគមដើម្បីឲ្យរបាំ Already making future plans. I love it. Yeah. ខ្ញុំមកកំហែទៅអញ្ចឹងណាចាដើម្បីឲ្យគាត់ឆ្លាញ់នៅ you know សិល្បៈខ្មែរយើងឲ្យគាត់ឲ្យតម្លៃនៅអត្តសញ្ញាណយើងណាចាបងចា Yeah, I agree. Well, yeah, that was so beautiful. So now let's turn our attention to Master Yari Livan, who is a master of Cambodian ceramics and temple ornamentation. These traditional art forms date back to the 11th century during Angkor Wat era and represent the height of achievement in ornamental bas-relief. Due to the Khmer Rouge genocide of the late 1970s, however, artists were among those targeted by the regime, so the living knowledge of Khmer ceramics and temple ornamentation was almost lost. Today, Master Liban is the only Cambodian actively carrying on this tradition within the United States. In 2015, he was awarded a National Heritage Fellowship. In 2019, a monument that is dedicated to the 2 million Cambodian lives lost during the Khmer Rouge was built at the heart of Lowell, a piece sculpted by Master Yari Livan himself.
Today, Master Levon is showcasing some carving and ornamentation work for our audience. So everyone, please give him a warm welcome. ចាសសូមអរគុណច្រើនហើយជាបន្ទាប់នេះយើងសូមបង្វែរអារម្មណ៍របស់អ្នកទាំងអស់គ្នាមកជួបជាមួយនឹងលោកគ្រូយ៉ារីដែលលោកគ្រូយ៉ារីគាត់ជាសាស្ត្រាចារ្យនិងជាសិល្បករផ្នែកតុបតែងក៏ដូចជាចម្លាក់លើគ្រឿងអលង្ការនិងប្រាសាទផ្សេងៗរូបសំណាកអីហ្នឹងទម្រង់សិល្បៈបុរាណរបស់គាត់គឺមានតាំងពីអាយុកាលតាំងពីសតវត្សទី11របស់ខ្មែរយើងក្នុងអំឡុងសម័យអង្គរហើយតំណាងឲ្យសមិទ្ធផលដ៏ខ្ពង់ខ្ពស់តែដោយសារតែក្នុងរបបបល្ល័យពូជសាសន៍ហ្នឹងគឺត្រូវបានបាត់បង់ហើយអ្នកដែលគាត់ចេះជំនាញខាងហ្នឹងគឺស្ទើរតែពិបាករកមែនតើចាដោយឡែកគឺយើងមានលោកគ្រូយ៉ារីដែលគាត់រស់នៅទីក្រុង Lowell នៅក្នុងសហរដ្ឋអាមេរិកនេះគឺរដ្ឋ Massachusetts សប្តាហ៍ថ្ងៃលោកគ្រូយ៉ារីគឺជាជនជាតិខ្មែរតែមួយគត់ដែលគាត់នៅបន្តនិងរក្សាជំនាញនេះនៅក្នុងសហរដ្ឋអាមេរិកអញ្ចឹងហើយនៅក្នុងឆ្នាំ2015លោកគ្រូបានទទួលបានអាហារូបករណ៍ផ្នែកបេតាកភណ្ឌជាតិចាហើយនៅឆ្នាំ2019មានរូបសំណាកមួយដែលធ្វើឡើងដោយស្នាដៃរបស់លោកគ្រូផ្ទាល់គឺរូបសំណាកហ្នឹងគឺធ្វើឡើងដើម្បីឧទ្ទិសដល់ប្រជាជនកម្ពុជាចំនួន2លាននាក់ដែលបានស្លាប់បាត់បង់ជីវិតហ្នឹងគេដាក់នៅក្នុងទីក្រុង Lowell នេះគឺជារូបសំណាកមួយដែលបញ្ជាក់ពីតំណាងបេះដូងនៃទីក្រុង Lowell យើងហ្នឹងចាអូខេដូច្នេះដើម្បីកុំឲ្យខាត់ពេលយូរថ្ងៃនេះសូមជួបជាមួយនឹងស្នាដៃចម្លាក់របស់លោកគ្រូយ៉ារីដូចតទៅចាជំរាបសួរលោកគ្រូបាទជំរាបសួរក្មួយចាក្មួយទាំងអស់គ្នាសួស្តីឆ្នាំថ្មីហើយនឹងសូមជូនពរទៅដល់ប្រជាជនខ្មែរយើងទូទាំងពិភពលោករស់នៅទៅពីពេញផែនដីយើងឥឡូវនេះហើយយើងដាក់មានទាំងរូបខ្ញុំនឹងក៏ខ្ចាត់ព្រាត់ពីស្រុកមកក៏យូរឆ្នាំមកដែរហើយក៏មកដល់ស្រុកនេះខ្ញុំក៏មានវ័យចំណាស់មកដល់ស្រុកនេះក៏មិនបានរៀនសូត្រក៏មិនបានចេះភាសាអង់គ្លេសអីបានជ្រៅជ្រះទេតែគ្រាន់តែថាអ្វីដែលយើងខំប្រឹងយើងចេះតែខំប្រឹងទៅហើយអ្វីដែលយើងមានពីកំណើតមកពីដើមមកឪពុកម្ដាយយើងខំផ្ចង់ផ្ដើមយើងឲ្យរៀនសូត្រហើយគាត់ចំណាយលុយច្រើនចំណាយកម្លាំងចិត្តកម្លាំងកាយចិញ្ចឹមបាយរសាយើងឲ្យខ្ញុំនឹងបានចូលទៅរៀននៅសាលារចនាហើយភាសាធម្មតាបើភាសាអង់គ្លេសហៅស្អីគេ University of Fine Art ចា Cambodia Fine Art ហើយសាលាយើងនឹងក៏មានសាលាទូចមួយទេបើយើងប្រៀបធៀបនៅអាមេរិកនេះវាដូចថាវាតូចពេកមិនដឹងថាប្រៀបធៀបទៅនឹងស្អីទេព្រោះស្រុកនេះវាមានរាប់រយលាននាក់ហើយស្រុកយើងនោះកូនសិស្សដែលរៀនខាងសិល្បៈចម្លាក់នេះខ្មែរយើងដែលហៅថាឲ្យវាសាមញ្ញស្រួលស្ដាប់យើងហៅថាអ្នកដែលមានជំនាញខាងគូវា10ឆ្លាក់គូវាហើយ10ឆ្លាក់នេះហៅថាអង់គ្លេសហៅ the skill of fine art ចាហើយនៅក្នុងនោះវាមានផ្នែកច្រើនណាស់ដែលតាក់ទងទៅនឹងហត្ថកម្មធ្វើដោយដៃគឺធ្វើដោយក្បាលឬយ៉ាងដូចខ្ញុំអញ្ចឹងរៀនគឺរៀនតែធ្វើមើលពីបុរាណរបស់យើងពីគ្រូមកនាំយ៉ាងម៉េចគឺយើងធ្វើអញ្ចឹងចាអត់មានអាចទៅនឹងឆ្នៃអីឲ្យខុសពីបុរាណបានទេចាពីមិនហាមឃាត់ទេយើងឆ្នៃមិនក៏ឆ្នៃក៏ប៉ុន្តែដោយខ្ញុំអញ្ចឹងខ្ញុំរៀនសឹងមកជីវិតរបស់ខ្ញុំហើយចម្លាក់ខ្មែរយើងនៅអង្គរនេះណាគឺខ្ញុំរៀន3ជីវិតខ្ញុំទៀតក៏រៀនអត់អស់ដែរកុំថាឡើយទៅបង្កើតថ្មីយើងរៀនធ្វើមិនឲ្យល្អខ្ញុំមិនដែលឃើញមានជាងដែលមានស្នាដៃល្អជាងចម្លាក់បុរាណរបស់យើងចម្លាក់អង្គរ So to quickly interpret what Master វាតម្លៃនៃសិល្បៈហ្នឹង
ចម្លាក់គឺវាខ្ពស់ណាស់នៅខ្មែរយើងណា ចាឥឡូវខ្ញុំសូមឲ្យធីតាបកស្រាយនៅភាសារបស់លោកគ្រូជាភាសាអង់គ្លេសដើម្បីឲ្យអ្នកដែលគាត់ចូលរួមគាត់បានយល់ចាសូមពោះដោយសារខ្ញុំបានសិតតែខ្មែរស្ដាប់ I thinkខ្ញុំនឹងបកប្រែផ្លែលោកគ្រូចា so to interpret what Master Yari is saying he acknowledges that there is a wide diaspora of Cambodian and Cambodian refugees as well as immigrants around the world. So he himself, came here as an immigrant, and he says that he's been very fortunate that his parents have fostered his growth in the arts. He attended the University of Fine Arts, so Salaratana, and today he's going to be showcasing some ornamentation work, right? So, lokru ngai ni lokru nak menghan ka jumlah rego ka snat dai lokru yang na dai, ja. បាទហើយនេះជាកន្លែងដែលខ្ញុំធ្វើរងថ្ងៃពេលដែលយើងមានដែលជំងឺរាតត្បាតដែល COVID-19 ហ្នឹងគឺខ្ញុំមិនសូវដែលបានចេញទៅក្រៅទេគឺមាននៅក្នុង basement នេះវាត្រជាក់បន្តិចបានខ្ញុំមាន Everyone, this is his office. He's in his basement because of COVID. So, yeah. Let's see what. ខ្ញុំចង់បង្ហាញថានេះជាស្នាដៃដែលខ្ញុំថ្មីដែលខ្ញុំកំពុងតែឆ្លាក់ណាចាហើយក្បូរក្បាច់អស់ទាំងហ្នឹងមានលំនាំជាក្បាច់បុរាណខ្មែរយើងចាដូចក្បាច់នេះអីហៅថាក្បាច់តបកឈូកវាហៅក៏ក្បាច់តបកឈូកដែរណាបាទហើយយើងយកលំនាំហ្នឹងយកមកបញ្ចូលមកឆ្នៃចូលទៅក្នុងសិល្បៈខ្មែរយើងហៅថាកូឡាលភាគចានេះខ្មែរហៅថាកូឡាលភាគតែអង់គ្លេសហៅថា ceramic ចាលោកគ្រូខ្ញុំចង់សុំសួរបន្តិចថាលោកគ្រូត្រូវចំណាយពេលវេលាប្រហែលជាប៉ុន្មានដែរនៅក្នុងការឆ្លាក់ទៅលើថូមួយហ្នឹងលោកគ្រូអានេះបើយើងនិយាយគឺថាយើងធ្វើរបស់សិល្បៈវាមិនអាចកំណត់ពេលវេលាបានដោយយើងធ្វើរបស់ពីរោងចក្រទេចានៅក្នុងរបស់រោងចក្រប្រហែលវិនាទីគេឲ្យចេញមក piece អញ្ចឹងណាចាចម្លាក់ដែលយើងឆ្លាក់ដោយដៃនេះគូក៏ដោយឆ្លាក់ក៏ដោយសិល្បៈគឺសិល្បករចំណាយពេលវេលាដោយអត់គិតទេចាដើមទុនក៏អត់គិតដែរហើយចម្លើយកម្លាំងក៏អត់គិតដែរប៉ុន្តែធ្វើយ៉ាងម៉េចឲ្យតែរបស់យើងនឹងធ្វើទៅមើលទៅឃើញឲ្យអស់ពីចិត្តរបស់យើងចាអស់ពីចិត្តពីចង់មកគឺចិត្តចង់មែនតើណាអានេះគឺថាទៀមទាពេលវេលាទៀមទាបើសិនជាយើងចំណាយពេលមកអង្គុយឆ្លាក់នេះឆ្លាក់ដៃឆ្លាក់តូចៗយើងចាអានេះគឺតែដៃឆ្លាក់ដែលយើងធ្វើដោយខ្លួនឯងខ្មែរយើងភាគច្រើនមិនសូវជាទិញដែលគ្រឿងប្រដាប់ឆ្លាក់ទេគ្រាន់តែចេះធ្វើខ្លួនឯងទៅចូលរៀនហ្នឹងគឺបង្រៀនឲ្យធ្វើខ្លួនឯងហើយយើងនិយាយពីពេលវេលាហ្នឹងគឺតម្លៃនៃសិល្បៈគឺអត់ទៀងឬគឺអត់អាចគិតពីប្រមាណបានទេគឺថាចំណាយពេលអារម្មណ៍របស់យើងហ្នឹងជួនកាលទៅយើងធ្វើប៉ុន្តែអារម្មណ៍យើងវាយើងមានបញ្ហាអីដែលត្រូវដោះស្រាយយើងអត់អាចធ្វើបានទេចាអញ្ចឹងលោកគ្រូចង់បានន័យថាគឺយើងអាចកណនាជាម៉ោងជាពេលវេលាបានទេនៅក្នុងការអត់បានទេសិល្បៈចម្លាក់អីមួយនេះគឺអាស្រ័យទៅលើពេលវេលាដែលយើងមានចិត្តចម្លងបើយើងចម្លងយើងគឺជាពុំជា mass product ចាហ្នឹងយើងអាចកំណត់ពេលបានមួយថ្ងៃយើងចាក់ពុំបានប្រមាណអីចឹងទៅប៉ុន្តែរបស់ហ្នឹងវាដដែលរបស់ mass product ណាto clarify so to clarify Bang Nik was asking how long or how much time does Master Yari normally spend on his carving or ornamentation work. So he says that this particular vase is handcrafted. He's using these tools that he's demonstrating right now to show that every little detail is carved from these tiny tools. And like the handle of the vase in particular is like in the shape of a lotus. And so I just think it's like incredible. And also he doesn't
measure or kind of stop himself at any certain point. It's almost like you don't even think of the time. You can spend an endless amount of time like perfecting your work. And so we have a question for him actually from the chat. Where are you live from? ចាលោកគ្រូលោកគ្រូឥឡូវនេះពងបញ្ចាំងផ្ទាល់ពី Western Avenue Studio ឬក៏នៅ basement របស់ផ្ទះរបស់លោកគ្រូខ្ញុំធ្វើនៅ basement នៅផ្ទះរបស់លោកគ្រូនោះចាខ្ញុំតើបើសិនជាមានកិច្ចការអីធ្វើតាក់ទងជាមួយកូនសិស្សអីដែលមាន appointment ព្រោះខ្ញុំមួយថ្ងៃហ្នឹងខ្ញុំបង្រៀន online តាម Zoom ដែរបង្រៀនកូនសិស្សចាដូច្នេះត្រូវមាន appointment កូនសិស្សត្រូវមកដាក់ទឹកថ្នាំអង់គ្លេសហៅថា glazing ឬមួយក៏ធ្វើនៅផ្ទះហើយយើង drop ដែលតម្លាក់របស់ហ្នឹងឲ្យខ្ញុំដុតអីខ្ញុំត្រូវទទួលយកទៅដុតឲ្យនៅ studio ខ្ញុំពីព្រោះសាលាឥឡូវគេរៀបចំគេមិនឲ្យមកយើងចូលណាចាខ្ញុំរៀននៅ UMasslow ដែរហើយនៅ UMasslow ខ្ញុំអាចចុះទៅថ្នាក់តែខ្ញុំត្រូវធ្វើ test every week កូនសិស្សដែលមួយខ្ញុំហ្នឹងក៏ធ្វើ test every week ដែរអ្នកណាមាន positive គឺត្រូវនៅសម្រាប់ផ្ទះទៅអត់អាចទៅបានទេដូចខ្ញុំបើសិនជាមានខ្ញុំក៏អត់អាចទៅបង្រៀនបានដែរចា okay so ចាអញ្ចឹងទៅបានយើងបន្តទៅទៀតYeah, so right now Master Gary is live from the basement of his home. Western Avenue Studios is close to his students, so he's teaching classes online. That's great, yeah. And he says that the students can do the pottery or like ornamentation at home, and if they need help glazing or firing it in like the oven, they can come to the studios, or actually he can bring the works themselves to the studios because the Western Ave is closed to outsiders. At the same time, he's also teaching at UMass Lowell, but if he wants to go there in person, he has to get a weekly COVID test, and that obviously has to be negative. So thank you so much, Master Yari, for spending your time with us today. ចាអរគុណច្រើនដល់លោកគ្រូ Yari ដែលបានចំណាយពេលវេលាផ្ទាល់ខ្លួននៅក្នុងការចូលរួមនៅក្នុងកម្មវិធីបុណ្យចូលឆ្នាំប្រពៃណីរបស់យើងចាសូមអរគុណហើយពួកយើងទាំងពីរអ្នកតំណាងឲ្យសមាគមខ្មែរសូមកោតសរសើរនិងស្ងប់ស្ងាយនៅទឹកដៃក៏ដូចជាជំនាញនិងចំណាយរបស់លោកគ្រូខ្លាំងមែនតើចាដល់ក្នុងការបន្តនិងបង្រៀនជំនាញនឹងទៅដល់ក្មេងៗក្រោយចាជូនពរឲ្យអ្នកទាំងអស់គ្នានេះជានេះយើងចង់បង្ហាញចុងក្រោយបំផុតគឺថានេះជា process ដែលនេះជាដីនេះដំបូងដែលយើងធ្វើពីដៃហើយបានយើងតើជារូបរាងយើងអង្គុយឆ្លាក់ហើយយើងយកទៅដុតហើយបានចេញជាវិចារ process. That's amazing. That's the final. No product. The final the fighting. Yeah. So everyone, that pot is like the final product, right? But វាចាប់ផ្ដើមពីដីទុនយ៉ាងណាចឹងថាអ្វីដែលកើតឡើងពីរបស់ដែលជាហត្ថកម្ម messy become beautiful piece that I like it. Yeah, I think Master Yari said it himself. Like it starts as a soft, messy clay, right? But then once you carve it or like heat it up in the oven and then finally process it, it becomes this beautiful vase. សូមអរគុណច្រើនបាទជំរាបលាគ្រូចាដោយសារពេលវេលាយើងខ្លីយើងនឹងជួបគ្នានៅសុខសប្បាយទាំងអស់គ្នាទាំងលោទាំងនៅស្រុកខ្មែរយើងចាអរគុណច្រើនជូនពរលោកគ្រូសុខភាពល្អដូចគ្នាចាជំរាបលា Wow, so thank you so much, Master Yari. I'm in awe of like the sheer skill and dedication that he puts into his work. I hope the audience has learned something as well. Please react or put your comments in the chat. Before we move on to our next performance, though, we would like to thank our supporting sponsor, Circle Health, for making this event possible. Next, we have Rotanadara Nathan Run, who is mostly a self-taught traditional folk/classical dancer and traditional musician, aiming to promote, preserve, and protect Khmer arts in Jacksonville, Florida. There's a theme of Khmer arts going on. I love it. As well as around the country. Ratana has traveled to several different cities across the United States to perform at festivals. He's also worked with teams of dancers and dance troupes from Cambodia. He has some experiences teaching the arts, so his dream is really to continue teaching the knowledge of Cambodian arts and culture all around the country, and like spread awareness of what we can do to the world. And so Ratana will be playing 3 songs for us. The first is
called Baksatuka, or homage song that is used to bless the performers and the audience. It also honors the teachers and ancestors, as well as the spirits and deities. The second is called Batom. Am I pronouncing it right? Batom, which is an example of Pintiet. It's music that's used mostly in the Hanuman basic gestures dance. The third is a song called Lang Preh Punlia, which is a Mohari example. So this music is commonly used in sentimental dance. And we have a video of Ratana here with us. ចាចាសូមអរគុណច្រើនហើយជាបន្តគឺយើងសូមនាំអារម្មណ៍អ្នកទាំងអស់គ្នាមកជួបជាមួយនឹងរតនតារា Nathan Run ដែលគាត់ជាអ្នករបាំប្រជាប្រិយក៏ដូចជារបាំបុរាណនិងជាតន្ត្រីក៏បុរាណផងដែរគាត់មានគោលបំណងលើកកម្ពស់និងអភិរក្សសិល្បៈបុរាណខ្មែរគាត់សប្តាហ៍ថ្ងៃគឺរស់នៅ Jacksonville Florida ហើយក៏ដូចជានៅគាត់បាន travel ទៅកាន់ប្រទេសផ្សេងៗនិងរដ្ឋផ្សេងៗចាពីពេញសហរដ្ឋអាមេរិកដើម្បីសម្ដែងនៅក្នុងពិធីបុណ្យនានាគាត់ក៏បានធ្វើការជាមួយនឹងជាមួយជាអ្នករបាំអាជីពនៅនឹងក្រុមរបាំមកពីប្រទេសកម្ពុជាផងដែរជួនកាលគាត់មានការសហការគ្នាដើម្បីផ្លាស់ប្ដូរនៅបទពិសោធន៍ក៏ដូចជាបង្រៀនផ្នែកសិល្បៈហើយគោលបំណងរបស់លោករតនតារាគឺចង់បន្តបង្រៀនចំណេះដឹងអំពីវប្បធម៌ហ្នឹងគឺទៅដល់ក្មេងៗជំនាន់ក្រោយដែលរស់នៅសហរដ្ឋអាមេរិកនេះដើម្បីផ្សព្វផ្សាយពីវប្បធម៌ខ្មែរយើងចាហើយបទចម្រៀងដែលលោកនឹងយកមកបង្ហាញជូនគឺបទមានចំនួន3បទគឺបទទី1គឺបទសាធុកាជាបទចម្រៀងដែលគេប្រើសម្រាប់ប្រទានពរសម្ដែងដល់អ្នកសម្ដែងក៏ដូចជាទស្សនិកជនដែលកំពុងតែទស្សនាហើយបទទី2គឺបទបាធំនេះគឺជាបទភ្លេងពិណពាទ្យដែលគេប្រើសម្រាប់នៅក្នុងរបាំហនុមានចាហើយបទទី3គឺបទភ្នំព្រះពន្លាដែលជាឧទាហរណ៍នៃបទភ្លេងមហោរីដែលត្រូវបានគេប្រើជាទូទៅនៅក្នុងរបាំបែបមនោសញ្ចេតនាចានៅពេលនេះសូមជួបជាមួយនឹងរតនតារា Thank
Wow, thank you so much, Ratana. He's live with us, right? Yeah, wow, that's thank you so much for joining us live. That was amazing. In the first song, I really loved how like you went down the length of the instrument. That was so like delicate, and I imagine that takes a lot of skill. Can you hear us, Ratana? Yes. Okay. So we're gonna go to a quick Q&A session. Ratana, can you tell us, as well as the audience, how long you've been performing Khmer instruments or learning Khmer music? So now I've been playing for 6 years now, and I've been dancing since I was little. So that's in short, I've been playing for about 6 years now. And this is my specialty instrument. Once again, it's called the Rniet Ike, or the Cambodian xylophone, but I also play many other instruments as well in the orchestra.
Wow. Okay, wow, that's amazing. I can't imagine something that I've been doing for 6 years. Yeah, that's incredible. I mean, you're a young person, yet you're so like talented and dedicated to your craft. What do you have to say to other young like aspiring musicians or just young people who want to learn Khmer music? So first of all, I just want to put a plug in there. I actually teach virtual classes for Cambodian music. So if you have a Cambodian instrument at home, I do offer virtual lessons. And I always say that it's never too late to pursue a dream of yours. And always remember that without no culture, there is no nation. So try to keep our Cambodian traditions alive by picking up an instrument, an art, or even learning the language and how to write it as well. Yeah, wow. Thank you so much. Everyone, please give Ratana a round of applause. Yeah, thank you. ចាសូមអរគុណរតនៈច្រើនហើយអំបញ្ញមិញនេះគឺធីតាបានសួរទៅរតនៈថាតើរតនៈហ្នឹងគាត់ចាប់ផ្ដើមលេងឧបករណ៍តន្ត្រីបុរាណហ្នឹងគឺប្រហែលឆ្នាំហើយគាត់រៀបរាប់ថាគាត់បានរៀននឹងអស់រយៈពេល6ឆ្នាំហើយណា6ឆ្នាំខាងផ្នែកសិល្បៈគឺយូរមែនតើបងចា not like our you know the general education អារៀនខាងជំនាញអញ្ចឹងគឺតែ5-6ឆ្នាំហ្នឹងគឺគេហៅជំនាញខ្លាំងចា He's like a PhD in my instruments. ជាបណ្ឌិតចាហើយគាត់ក៏សូមផ្ដែផ្ដាំដល់ក្មេងៗចំនួនក្រោយនិងអ្នកដែលមានការស្រឡាញ់ចំពោះខាងវិស័យសិល្បៈហ្នឹងបើសិនបើគាត់ចង់ចាប់អារម្មណ៍ចង់រៀនគឺមិនហួសពេលទេគឺពេលណាក៏ដោយគឺយើងអាចរៀនបានដែរឲ្យតែយើងចិត្តយើងចង់ចាដើម្បីចូលរួមចំណែកបន្តនៅគេរមដកបព្វធម៌របស់ដូនតាឲ្យកាន់តែរស់រវើកតទៅមុខទៀត Yeah, wow. Again, thank you, Ratana, for being here with us today live. Next, we would like to showcase a poem by Khmer American master sculptor Chakra Ue, who has participated in a number of exhibitions, including the Global Cambodian Art Festival in Long Beach, California, for which he won first place, among many, many others. Self-taught, Mr. Chakra Ue works with a variety of media, including stone, metal, wood, plaster, cement, clay, and paper. He's also a passionate poet, and so today he'll be reading us one of his poems called Thorani Sachirat. ចាជាបន្តគឺយើងសូមគ្រប់អញ្ជើញអ្នកទាំងអស់គ្នាមកទស្សនាជាមួយនឹងលោកចក្រាអឿដែលគាត់គឺជាជនជាតិខ្មែរអាមេរិកហើយគាត់បានចូលរួមនៅក្នុងការតាំងពិព័រណ៍ជាច្រើនរួមមានមហោស្រពសិល្បៈខ្មែរនៅក្នុងទីក្រុង Long Beach California ហើយគាត់បានឈ្នះពានរង្វាន់ចំណាត់ថ្នាក់លេខ1ក្នុងចំណោមកន្លែងផ្សេងៗនិងអ្នកដែលចូលរួមផ្សេងៗទៀតចាហើយគាត់និយាយទៅគាត់រៀនគាត់មានជំនាញខ្លាំងមែនតើខាងផ្នែកចម្លាក់ហ្នឹងគឺគាត់អាចធ្វើជាមួយនឹងថ្មដែកឈើមនាងសិលាស៊ីម៉ង់ដីឥដ្ឋនិងក្តារគឺគាត់អាចធ្វើបានហើយគាត់ក៏ជាអ្នកនិពន្ធកំណាព្យដែលប៉ិនប្រសពមួយរូបផងដែរដូច្នេះថ្ងៃនេះគឺគាត់នឹងអាននៅកំណាព្យមួយដែលគាត់និពន្ធឡើងគឺមានចំណងជើងថា Thorani Sachirat ចា៎ សូមជម្រាបសួរបងប្អូនខ្មែរយើងទាំងអស់ទូទាំងពិភពលោកក៏ដូចជានៅក្នុងសហរដ្ឋអាមេរិកហើយជាពិសេសបងប្អូនយើងនៅ Massachusetts ជាពិសេសនៅ Lowell បាទឥឡូវនេះខ្ញុំសូមបង្ហាញជូនព្រោះពេលវេលាខ្លីបង្ហាញជូននៅអត្ថបទកំណាព្យមួយដែលតាក់ទងទៅនឹងមាតុភូមិយើងសូមដាក់នេះទុកពីសិនបងប្អូនឃើញហើយថានេះជារូបគូព្រាលព្រៀងលេងនិមិត្តរូបព្រះវិហារនិមិត្តរូបដើមដូងដើមត្នោតនិងមនុស្សម្នាក់សំពះនឹកអរគុណមាតុភូមិពេលដែលខ្លួនវិលត្រឡប់ទៅស្រុកកំណើតជាលើកដំបូងហើយកំណាព្យនេះមានចំណងជើងថាមាតុភូមិឬធរណីសុចរិតដើម្បីជាកិត្តិយសនៃមហាបរោះខ្មែរយើងដែលជាអ្នកប្រាជ្ញខាងកវីអ្នកប្រាជ្ញខាងបណ្ឌិតអ្នកប្រាជ្ញខាងសង្គមខ្ញុំសូមអានអត្ថបទកំណាព្យនេះនៅចំពោះលោកឧត្តមបណ្ឌិតជារមភាសាអ៊ូហៅងុយនេះជារូបគាត់ដែលខ្ញុំឆ្លាក់
ជួនកំណាប់ដែលមានន័យថាធរណីសុចរិតខ្ញុំសរសេរនៅឆ្នាំ1990ពេលដែលខ្ញុំត្រឡប់ទៅស្រុកខ្មែរជាលើកទី1ក្រោយពេលដែលខ្ញុំចាក់ចេញពីស្រុកខ្មែរលើកកំណាប់នេះឡើងនៅតែចង់សក់ទឹកភ្នែកដានជើងដិតថ្មីលើដីកំណើតដីដែលខ្ញុំកើតរស់ស្គាល់មិនច្បាស់ខ្ញុំចេញទៅក្មេងខ្ញុំមកវិញចាស់ដីស្គាល់មិនច្បាស់តើខ្ញុំជាអ្នកណាចេញហើយចូលវិញដូចម្សិលមិញសោះម្សិលមិញថ្ងៃនេះខ្ញុំប្លែកត្រង់ណាខ្ញុំចេញទៅក្មេងចូលវិញចិត្តតាធរណីសោភីខ្យល់គួតឯងដៅពពករសាត់កាត់មេឃខៀវខ្លាអារម្មណ៍រារីចិន្តាមងសៅអនុសាអតីតហាក់ងើបសន្ធៅក្រឡែតក្រឡៅក្នុងដួងចិន្តាបេះដូងទូងទួញវិបដិសារីអាណិតទឹកដីដែលផ្ដល់ជីវាដីគុណដីគេកំណើតដូនតាស្គាល់ខ្ញុំផងណាខ្ញុំជាជាអ្នកកាលខ្ញុំនៅឆ្ងាយចិត្តខ្ញុំប្រកិតដល់ខ្ញុំមកចិត្តជីវិតខ្ញុំធ្លាក់បាក់ក្នុងបដាលដោយស្រណអ្នកពុំគួរដីធ្លាក់បាក់បែកក្រហែងបេះដូងច្រាលឈាមពូលឥតស្រដីប្រះប្រានផ្ទាល់ដីហាត់ស្ទាបប្រឡែងននីលអោបថើបស្អំចិត្តចំបែងរាវរយប្រឡែងធូលីកាមេរ៉ាឈប់វិលភ្លាមទៅអន្តងបួងសួងដល់ព្រលឹងដូនតាទាំងអស់នឹងពិភពលោកប្រាប់ថាឈប់វិលភ្លាមទៅទុច្ចរិតលោកីវិលទៀតធ្វើអ្វីបើអ្នកគ្មានមេត្តាអយុត្តិធម៌ណាស់តន្តកម្មកម្ពុជាធរណីសោភីសុចរិតឥតទោសមានសូមអរគុណហើយថ្ងៃក្រោយយើងនឹងជួបគ្នានៅតាមអត្ថបទផ្សេងនិងគំនិតផ្សេងទៀតខ្ញុំក៏គ្រាន់តែសូមណែនាំពីសំណាក់ដៃខ្លះដែលខ្ញុំបានរៀបចំនៅក្នុងអត្ថបទនេះចាប់តាំងពីខ្ញុំមកដល់នៅឆ្នាំ81ហើយកន្លែងខ្ញុំនេះខ្ញុំធ្វើទៅជាស្រុកខ្មែរនៅក្នុងស្រុកអាមេរិកគឺអត់មានអ្វី fancy ទេខ្ញុំរើសឈើរើសថ្មរើសកំតិចកំទីសពដល់សពយ៉ាងដែលមាននៅក្នុងធម្មជាតិនេះហើយកែច្នៃទៅជារមណីយដ្ឋានទូកមួយដែលជាទីចាប់អារម្មណ៍យកចិត្តទុកដាក់របស់សង្គមនេះហើយជាមោទនភាពរបស់គ្នាយើងទាំងអស់និងខ្មែរទាំងអស់ម្ដុំនេះក៏ដូចជាមោទនភាពរបស់ពួកបរទេសដែលចេញចូលមកមើលឃើញថានេះជាស្នាដៃរបស់មនុស្សខ្មែរម្នាក់ជាស្នាដៃរបស់កូនខ្មែរមួយសូមអរគុណសូមជម្រាបលាហើយថ្ងៃក្រោយនឹងជួបគ្នាទៀត That's an amazing poem. I'm like, yeah, almost in tears. That was really sad. Sorry, we're just taking a moment to react. But yeah, it's very meaningful, but it's also very somber. I suppose it's fitting because today is Genocide Remembrance Day, and he's talking a lot about how Cambodia kind of has like a history of sadness and this tragedy going on. So, yeah. ចាស់ហើយក៏អរគុណដល់លោកពូចក្រាអឿដែលគាត់បានបង្ហាញនៅស្នាដៃតែនិពន្ធនៅកំណាព្យមួយបទដែលមានអត្ថន័យគឺផ្សារភ្ជាប់ជាមួយនឹងទឹកចិត្តរបស់គាត់ចំពោះទឹកដីកំណើតរបស់គាត់គឺកម្ពុជានឹងផ្ទាល់ដែលគាត់បានចាក់ចេញពីប្រទេសកម្ពុជាមកបានច្រើនឆ្នាំហើយដល់ពេលគាត់ត្រឡប់មកគាត់ចាក់ចេញពេលដែលគាត់នៅក្មេងតែគាត់ត្រឡប់ទៅវិញពេលដែលគាត់វ័យចាស់ជរាគាត់ដូចថាសំណោះទឹកដីខ្លួនឯងហើយដូចថាប្លែកមានអារម្មណ៍ថាគាត់អាណិត
ប្រទេសកម្ពុជាដែលធ្លាប់ឆ្លងកាត់នៅរឿងហៅជាច្រើនដែលកំសត់ណាជាពិសេសគឺប្រជាជនចា Yeah, wow. So thank you to Pujat Kraua for sharing your story and your beautiful poem with us today. Next, along the theme of arts again, we are honored to introduce to you Mr. Paul Chum, the Executive Director of the National Cambodian Heritage Museum and Killing Fields Memorial, which was established in 2004 under the auspice of Cambodian Association of Illinois. The museum and memorial is actually the only museum of its kind in the United States that dedicates all of its programs and activities to Cambodian genocide awareness and social justice, as well as advocacy for genocide survivors and their families, healing arts, and youth leadership development for social justice. And so the work at this museum and memorial has become the core value of Cambodian communities across the United States. The museum also has a permanent exhibition, remembering the killing fields, that led the state of Illinois in 2012 to become the first state to formally adopt the Cambodian Day of Remembrance. The national and local Cambodian communities around the country have recognized the invaluable role that the museum and memorial plays in their community. And so everyone, please give a warm welcome to Executive Director, Mr. Paul Chum. ចាសូមអរគុណច្រើនហើយជាបន្តគឺយើងមានកិត្តិយសមែនទែនដែលសូមណែនាំអ្នកទាំងអស់គ្នាមកជួបជាមួយនឹងលោក Paul Chum ដែលគាត់ជាប្រធានសារមន្ទីរបេតិកភណ្ឌនៅក្នុងទីក្រុង Chicago នៅក្នុងរដ្ឋ Illinois ដែលសារមន្ទីរនេះគឺជាសារមន្ទីរអំពើប្រល័យពូជសាសន៍ខ្មែរក្រហមចាដែលបានបង្ហាញនៅអ្វីៗដែលបានកាត់ឡើងកាលពីជំនាន់ពលពតហើយសារមន្ទីរនេះគឺបង្កើតឡើងនៅក្នុងឆ្នាំ2004ក្រោមការឧបត្ថម្ភរបស់សមាគមខ្មែរនៅឯរដ្ឋ Illinois ហើយវាជាសារមន្ទីរតែមួយគត់ដែលនៅក្នុងសហរដ្ឋអាមេរិកដែលផ្សាយពីការយល់ដឹងតាក់ទងជាមួយនឹងរបបប្រល័យពូជសាសន៍ហ្នឹងហើយការងារនៅក្នុងសារមន្ទីរនឹងផ្ទាល់គឺជាស្នូលរបស់សមាគមខ្មែរនៅទូទាំងសហរដ្ឋអាមេរិកផ្ទាល់មិនមែនតែនៅក្នុងរដ្ឋ Illinois តែមកទេគឺចានៅក្នុងរដ្ឋផ្សេងៗក៏គេឲ្យតម្លៃនៅសារមន្ទីរនឹងផងដែរចាហើយគឺអស្ចារ្យមែនតើប៉ុន្តែបងអត់ធ្លាប់បានទៅលេងខ្ញុំអត់ដែរបងចាក្រុងថានឹងទៅចូលរួមឲ្យទៅទស្សនាទៅមើលផ្ទាល់ណាព្រោះយើងបានឃើញនៅស្រុកខ្មែរតែអត់ចង់បានឃើញនៅសហរដ្ឋអាមេរិកនេះទេចាហើយរដ្ឋ Illinois ក៏បានដោយសារតែមានសារមន្ទីរហ្នឹងគឺធ្វើឲ្យរដ្ឋ Illinois ក្លាយទៅជារដ្ឋដំបូងដែលបានអនុម័តជាផ្លូវការនៅទិវាចងចាំអំពើប្រល័យពូជសាសន៍នឹងផ្ទាល់ចាដូច្នេះដើម្បីកុំឲ្យខាត់ពេលយូរយើងសូមទុកឱកាសនេះជូនទៅដល់លោក Paul Chum ចាបាទសូមជម្រាបសួរពីទីក្រុង Chicago ហើយសួស្តីឆ្នាំថ្មីទាំងអស់គ្នាចាសួស្តីខ្ញុំគ្រាន់តែបើកវងកញ្ចក់បន្តិចខ្ញុំបានជួបលោកពូជួចចក្រាកាលគាត់មកចូលធ្វើការ Arts Festival នៅ Field Museum និងខ្ញុំសូមជំរាបសួរទៅដល់គាត់រឿងសារមន្ទីរខ្មែរនេះពួកកម្មវិធីការនីបានរៀបរាប់ក្បោះក្បាយហើយខ្ញុំក៏មិនចាំបាច់និយាយច្រើនដែរខ្ញុំគ្រាន់តែចង់បន្ថែមថាយើងនៅទីនេះគឺថាមានការចុះប្រមើលច្រើនពីដូចថាទាំងសកលលោកដែលមកលើមើលសារមន្ទីរយើងនេះហើយនៅក្នុងសារមន្ទីរនេះដែលសំខាន់ដែលជាងគេនោះគឺគេហៅថាអនុស្សាវរណដ្ឋានបាទអនុស្សាវរណដ្ឋានហ្នឹងគឺវាជាកន្លែងគោរពបូជាដូចខ្មែរយើងហៅថាដូចចេតិយអញ្ចឹងណាប៉ុន្តែនេះជាចេតិយលក្ខណៈសម័យបាទហើយមួយវិញទៀតតាំងពីការកកើតនៃសារមន្ទីរនេះយើងបានធ្វើ exhibit មានន័យថាខាងការបង្ហាញពីពណ៌3ធំទី1គឺដំណើរនៃការឆ្លងកាត់ដែលអង់គ្លេសនិយាយថា our journey continue ហើយបន្ទាប់មកយើងបានធ្វើ the exhibit មួយទៀតហៅថាការបង្ហាញសិល្បៈនិងវប្បធម៌ខ្មែរហើយទី3នេះដែលមានរហូតដល់សប្តាហ៍ថ្ងៃវាជា permanent exhibit គឺថាវានៅនេះរហូតដល់ថ្ងៃដែលសារមន្ទីរនេះនៅកន្លែងនេះគឺ the Killing Field exhibit គេថាទីកន្លែងដែលបង្ហាញនៅសោកនាដកម្ម
នៅក្នុងសម័យឆ្នាំ70ដល់ឆ្នាំ79នឹងបាទហើយតែប៉ុណ្្នឹងទេហើយបន្ទាប់ទៅនេះយើងនឹងបានឃើញខ្លះនៅវីដេអូដែលខ្ញុំបានផ្ញើទៅឲ្យក្រុមការងារនឹងចាក់បូតជូនបង្ហាញហើយម្ដងទៀតខ្ញុំសូមជម្រាបសួរទាំងអស់គ្នាហើយភ្ញាក់ជម្រាបរលឹកទាំងអស់ខ្មែរទូទាំងពិភពលោកដែលកំពុងតែទស្សនានៅកម្មវិធីអង្គការសមាគមខ្មែរ Love Massachusetts នឹងឲ្យសូមជម្រាបលាបាទសូមអរគុណ Thank you. So just to summarize Mr. Paul Chum's points, he is the executive director of the museum in Chicago, Illinois, and there are several exhibits just showcasing like Khmer culture, Cambodian arts. Again, there's a permanent exhibition there for the Killing Fields Memorial. Mr. Paul Chum has also organized a video for us. It's basically a virtual tour, right, of the museum. We were just saying that we wanted to go on a tour, but given COVID, we can't be there. So I really look forward to the video. Thank you. There's nothing I can do.
that amazing? Yeah, I saw a comment in the chat that says like the museum feels like home. I mean, I can't really tell from the video, but just like an inkling of it. Also, I'm like squinting to read the comments. Thank you. បងធ្លាប់ចូល museum ស្រាមទីដែលនៅស្រុកខ្មែរគឺស្រាមទីជើងឯកដែលគេបង្ហាញអំពីរបបនៃបល្ល័ង្កពិសាសន៍កម្ពុជាចឹងដែរគឺដូចគ្នានឹងស្រាមទីមិនចឹងចាគឺខាងក្នុងហ្នឹងគឺមានក្រែមានឧបករណ៍ដែលគេប្រើសម្រាប់ធ្វើទរណកម្មទៅប្រជាជនខ្មែរយើងចាបងឃើញ Yeah, I mean it's really important to like remember history and to carry on Cambodian arts and culture, right? Yeah. So thank you again to Mr. Paul Chum and the museum and the Killing Fields Memorial. At this time we are going to take a short break, so everyone please feel free to get up, stretch, grab some water or a snack, and we'll see you back in 5 minutes. ចាសសូមអរគុណច្រើនដល់លោកផលឈុំដែលបានបង្ហាញជូននៅវីដេអូដែលតាក់ទងជាមួយនឹងស្រាមទីហើយនៅពេលនេះគឺយើងសូមអ្នកទាំងអស់គ្នាអាចសម្រាកឬក៏ចេញទៅពុតដៃពុតជើងញ៉ាំទឹកអីបានចាជួបគ្នានៅពេល5នាទីក្រោយចា Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
Hello. Welcome back, everyone. Thank you so much for being so patient with us. We have a long program today. Just a reminder, after COVID is over, we really hope that you can make the trip back to, to Chicago, Illinois to visit the museum and Killing Fields Memorial. And we really want to thank our audience members from all around the US. We've seen some comments in the chat. Where are they from, Amit? Oh, we have our audience from Lowell, Stockton, California. Nice. Southern California. Wow. Chicago and Cambodia. Cambodia? Yeah. Wait, what time is it in Cambodia? What? Cambodia. Oh my gosh. It's probably 3 a.m. in the morning. In the morning. That's Yeah. dedication. Oh my gosh. Whoever's joining from Cambodia, thank you. ជំរាបសួរអ្នកទាំងអស់គ្នាដែលនៅ Yeah. កំពុងទស្សនាមកពីប្រទេសកម្ពុជាចា៎ And thank you as well, everyone who's joining from all around the US. Really appreciate your time. So at this time, before we get back to our program, we want to thank our supporting sponsor, Fallon Health, for making this event possible. The next performance is of a collaboration from 3 musical acts from Cambodia. The first artist is Kanchanachet, also known as KC, who is an independent artist and the star of many teenagers' hearts in Cambodia. She's a very well-known original artist because she composes and sings her own music. Wow. The second artist joining us is called Riser Band, which is a Cambodian pop rock band created with passion and musical skill. Last but not least, the third act is the Suffer Cambodian rock band. So today they will be performing 2 songs. The first is a remix or a mashup of their original songs. And the second is a rendition of Thiet Dai Thiet Plung. I'm looking forward to this. That's one of my favorite songs. Yeah. Yeah. ចាអរគុណច្រើនហើយជាបន្តគឺយើងមានការបង្ហាញជូននៅបទចម្រៀងដែលច្រៀងឡើងពីការសហការគ្នារវាងតារាចម្រៀង3រូបដែលគាត់មកពីប្រទេសកម្ពុជាទី1គឺកញ្ញាចិតកញ្ចនាដែលត្រូវបានគេស្គាល់ថា KC ហើយគាត់គឺជាតារាចម្រៀងឯករាជ្យនិងជាតារាចម្រៀង original song ចាហើយទី2គឺ Riser Band គាត់ជាក្រុមតន្ត្រី rock ខ្មែរមួយដែលបានបង្កើតឡើងដោយសារតែការស្រឡាញ់និងចូលចិត្តទៅលើផ្នែកតន្ត្រីផ្នែកចម្រៀងហើយទី3គឺមានក្រុម Suffer Cambodian rock band ចាថ្ងៃនេះពួកគេនឹងឡើងមកច្រៀងចម្រៀងពីបទជូនអ្នកទាំងអស់គ្នាបទទី1គឺជាបទ original song បទនិពន្ធថ្មីហើយទី2គឺជាបទរំបងធាតុដែកធាតុភ្លើងចាដូច្នេះសូមទស្សនាទាំងអស់គ្នាចា ជំរាបសួរចាពីទីក្រុងភ្នំពេញសួស្តីដល់ពុកម៉ែបងប្អូនដែលកំពុងតែរស់នៅទីក្រុង Lowell Massachusetts នៃសហរដ្ឋអាមេរិកថ្ងៃនេះនាងខ្ញុំកញ្ចនាសប្បាយចិត្តខ្លាំងមែនទែនព្រោះមានវត្តមានរបស់ Riser Band ក៏ដូចជា Suffer Band មកចូលរួមនៅក្នុងការប្រគំតន្ត្រីពីផ្ទះជូនដល់ពុកម៉ែបងប្អូនស្ដាប់កម្សាន្តនៅក្នុងឱកាសចូលឆ្នាំខ្មែរផងដែរចាបាទហើយខ្ញុំបាទក៏សូមជម្រាបសួរបាទខ្ញុំបាទឈ្មោះ Austin ដែលជាអ្នកចម្រៀងនៅក្នុងក្រុម Riser បាទហើយថ្ងៃនេះឥឡូវនេះកំពុងតែនៅតែម្នាក់ឯងទេសម្រាប់ Riser គឺមានតែខ្ញុំម្នាក់ទេតែប្រហែលជាអាចមាន surprise អីម្នាក់ទៀតអីចឹងណាបាទអរគុណចាអូខេខ្ញុំបាទឈ្មោះដែនជាអ្នកចម្រៀងក្នុងក្រុម Suffer ហើយក៏ជាអ្នកលេងហ្គីតាផងដែរហើយមួយទៀតលោកដាគាត់ជាអ្នក voice coach នៅក្នុងក្រុម Suffer ហើយនិងលោកដាមជាអ្នកលេងហ្គីតាបាសផងដែរបាទចាថ្ងៃនេះពួកខ្ញុំទាំងអស់គ្នាមានចម្រៀងមកជូនពុកម៉ែបងប្អូនស្ដាប់កម្សាន្តនៅក្នុងឱកាសចូលឆ្នាំខ្មែរហើយបទដំបូងនេះផងដែរគឺជាបទដែលយើងយកបទរបស់ពួកយើងផ្ទាល់យកមកបញ្ចូលគ្នាចារួមបញ្ចូលគ្នាហើយកុំឲ្យខាត់ពេលយូររីករាយស្ដាប់ជាមួយនឹងបទពួកខ្ញុំដូចតទៅចាអរគុណ
បងកំពុងតែនឹកដល់ជូន ឈឺចាប់ពេលដែលបានរូបបងមានស្ងួនពេលនេះបងនៅទីណាអូននឹងមានមេឈឺចាប់ពេលបានបងស្នេហាជីវិតត្រឡប់មកវិញបានទេឈឺចាប់យ៉ាងណាក៏ទ្រាំបន្តឈ្គួតម្នាក់ឯងគ្មានអ្នកខ្វាយខ្វល់បែងដងបែកខ្ទេញរសាត់តាំងខ្យល់ខំស្រែកហើយ ទូជាអូនចាចេញទៅក៏រៀមមិនខឹងថ្លៃមានតែជួនអូស្រីនឹងរូបគេបានក្តីសុខអូ baby រូបបងដឹងច្បាស់ថាមិនអាចបន្តស្នេហ៍ស្រពំផានមានសិនត្រឹមមើលក៏យ៉ានចូលរោងការអ្នកថ្មីឲ្យក៏សូមមកគុណដែលអូនបានចូលក្នុងជីវិតបងរត់ទង្វើក៏ឡងដែលល្អបងចាំបានភ្លេចក្រុមកាយវិការផ្អែមល្ហែមប្រែបាត់សូនដូចថ្ងៃលេងរំលេងចេញមកវិញដោយការឈឺចាប់អិនល្ហែតែសប្បាយចិត្តពេលអូនបានសូបងនឹកមានមេលែងមានខ្ញុំហើយអរគុណចា ប្លែកម្យ៉ាងដែរណែយើងយកបទកំសត់មក mash up ចូលគ្នាណោះបងជាលើកទី1ដែរណាប្លែកដែរចាប្លែកអារម្មណ៍ដែរហើយពីពួកខ្ញុំទាំងអស់គ្នាសូមស្វាគមន៍ឆ្នាំថ្មីដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែមើលវីដេអូមួយនេះសង្ឃឹមថាក្នុងឱកាសឆ្នាំថ្មីនេះរកទទួលទានមានបានសុខភាពល្អហើយកុំភ្លេចថែរក្សាខ្លួនណោះមានអីចង់ជូនពរពុកម៉ែបងប្អូនយើងហ៎ជាពិសេសសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាពុកម៉ែមីមីងទាំងអស់គ្នាមិនថាតែនៅសហរដ្ឋអាមេរិកទេទូទាំងពិភពលោកទាំងអស់សូមឲ្យជៀសផុតពីជំងឺ COVID-19 ផងដែរអរគុណហើយធ្វើដំណើរទៅណាប្រកបដោយសុវត្ថិភាពហើយអរគុណដល់ក្រុមការងារជាពិសេសគឺក្រុមការងារនៅ Lowell ផ្ទាល់សមាគមខ្មែរនៅទីនោះដែលបានផ្ដល់ឱកាសដល់ពួកខ្ញុំទាំងអស់គ្នាសង្ឃឹមថាយើងនៅមានបន្តនៅឆ្នាំក្រោយៗទៀតណាហើយអត់ទាន់ចប់ទេយើងនៅមានបទប្រពៃណីមួយបទទៀតទុកជួនជាចំណងដៃដល់ពុកម៉ែបងប្អូនទាំងអស់គ្នាអូខេចាឥឡូវសូមស្វាគមន៍ដល់សមាជិក Riser មួយរូបទៀតចាចាដៃស្គរណោះបាទឃើញខ្ញុំប្រាប់ពីដំបូងខ្ញុំថា surprise ចាហើយបទចុងក្រោយនេះបទអីគេដែរអូស្ទីនបទចុងក្រោយនេះក៏មានចំណងជើងថាធាតុដែកធាតុភ្លើងដែលជាមរតកដើមហើយក៏ជាចង្វាក់សារវ័នផងដែរបងប្អូនអាច play វីដេអូមួយហ្នឹងហើយអាចក្រុមលេងនៅផ្ទះបានណាចារីករាយឆ្នាំថ្មីពួកខ្ញុំទាំងអស់គ្នាហើយរីករាយសន្តាប់ជាមួយនឹងពួកខ្ញុំដូចតទៅចាអរគុណ ឆ្នាំអីធាតដឹងឬក៏ធានដីសូមអូនស្រីវាចាឈើ
ត្រជាងឥតអុំប្រមាបើកិនតាមក្បួនហោរាគេទីថាធាតភ្លើង អត់ជឿ ដៃនាងត្រជាងឥតអុំប្រមាបើកិនតាមក្បួនហោរាគេទីថាធាតភ្លើង យីណែប្រងនាងហ៊ានចាប់ដៃជើ អត់ទេ មកតាមរករឿងធ្វើមុខរឹងដូចដែរ ធាតជើងត្រូវគ្នាពេកធាតភ្លើងធាតដែរយើងមិនបែកគ្នាទេ ចាអាចរំលែងជាមួយពួកខ្ញុំបាន ឈើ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  អូនអើយតើអូនកើតឆ្នាំអីធាតទឹកឬក៏ធាតដីសូមអូនស្រីវាចា អត់ប្រាប់ អូនអើយតើអូនកើតឆ្នាំអីធាតទឹកឬក៏ធាតដីសូមអូនស្រីវាចា គុំមកតាំងខ្លួនជាហោរាទួងទីតាមសាគ្មានអ្នកណាដឹងអី បងសុំមើលបាត់ដៃតើអូនធាតអ្វី គុំហ៊ានចាំដៃជើ ដៃនាងត្រជាងឥតអុបមាបើកិនតាមក្បួនហោរាគេទីថាធាតភ្លើង អត់ត្រូវផង ដៃនាងត្រជាងឥតអុបមាបើកិនតាមក្បួនហោរាគេទីថាធាតភ្លើង យីណែប្រងនាងហ៊ានចាប់ដៃជើមកតាមរករឿងធ្វើមុខរឹងដូចដែរ ធានជើងត្រូវគ្នាពេកធាតភ្លើងនឹងដែរ វាមិនបែកគ្នាទេ អរគុណចាអរគុណចាអរគុណឥឡូវនេះក៏ដល់ពេលឈានចូលដល់ទីបញ្ចប់ដែរហើយសង្ឃឹមថាពុកម៉ែបងប្អូនរីករាយស្ដាប់ជាមួយនឹងបទចម្រៀងប្រមាណបទមិញហ្នឹងហើយឥឡូវនេះពីនាងខ្ញុំកញ្ចនា បាទហើយពីខ្ញុំបាទក្រុម Riser Band ហើយក៏ពីខ្ញុំបាទក្រុម Suffer សូមអរគុណសូមគោរពលា I thoroughly enjoyed that. I'm also going to ignore the chat comments asking us to dance. I don't have a dancing bone in my body, please don't, to save the program. Anyway, yeah, so that was amazing. I loved it. What was your favorite part of the performance? I like ចង្វាក់មិញហ្នឹង ចង្វាក់ and សំទោសបងប្អូនទាំងអស់គ្នាផងមុនហ្នឹងខ្ញុំបានបញ្ជាក់ប្រាប់បងប្អូនថារំវងច្រឡំមកពួកខាងរំអស់2ឆ្នាំហ្នឹងខ្ញុំភ្លេចហើយសារ៉ាវ៉ាន់ខាងរំយូរពេកភ្លេចចាព្រោះតែយើងមិនចេះរំហ្នឹងគេនៅតែបង្ខំឲ្យរំទៀត ឥឡូវចង់រំម្នេះអូកាលណាយើងបានមានកម្មវិធីរំឡើងវិញចាអូបន្ទាប់ពី COVID នេះហើយ once COVID is over we'll probably have an in person yeah and please be patient we'll have a dancing segment hint hint in the meantime though please give Casey Riser and Suffer bands a round of applause. And this performance actually was done right before the lockdown in Phnom Penh, Cambodia. They recently had a lockdown because of COVID, so please pray for the safety and like good health of everyone in Cambodia as well at this time. Thank you. ចាសូមអរគុណច្រើនដល់ក្រុមចម្រៀង Riser Band Cambodian Rock Band ហើយជាមួយនឹងកញ្ចនាចិត្តដែលគាត់បានរួមសហការគ្នាច្រៀងនៅចម្រៀងចំនួន2បទជូនដល់បងប្អូន
ទាំងអស់គ្នាស្ដាប់កំសាន្តហើយយើងក៏សូមអរគុណច្រើនមែនទែនដោយសារតែបទចម្រៀងដែលពួកគាត់ថតទុកនេះគឺធ្វើឡើងនៅមុនពេលដែលប្រទេសកម្ពុជាយើងត្រូវបានគេបិទណាដោយសារឥឡូវហ្នឹងវាកូវីដឡើងខ្លាំងហើយយើងសង្ឃឹមថាបងប្អូនប្រជាជនកម្ពុជាទាំងអស់មិនថានៅសហរដ្ឋអាមេរិកមិនថានៅទីក្រុងភ្នំពេញឬមួយក៏នៅតាមប្រទេសណាក៏ដោយគឺជួបប្រទះតែសេចក្តីសុខហើយនឹងជាឆ្ងាយពីជំងឺ COVID-19 និងសុខសប្បាយទាំងអស់គ្នាចា៎អរគុណ Right. So now continuing like with the fun theme that we have going on, who has watched Raya and the Last Dragon? Have you watched it, Mom? Oh, not yet. Not yet. Okay, I have. I've watched it. Anyone else watched it? Please raise it. Tommy. Oh, Tommy. Professor Ear. Yep. Lots more. Yeah. Please react. Put your thoughts in the chat. If you have watched the movie, you'll notice like the integration of Khmer culture and arts in the movie. Right. Today, actually, we are so honored to have a person who worked on the film with Disney. She's Cambodian. Her name is Mia Lot. She was invited to share about Cambodian culture with Walt Disney's animation studios. Isn't that amazing? So yeah, she shared about our culture and like some dances to Disney before the production of the movie. Just some details about Mia Lot. Mia is currently the managing director of Khmer Arts Academy, which is an organization in Long Beach, California, dedicated to fostering the vitality of Cambodian dance and music across borders. Through its numerous programs, it seeks to create a continuum of recruitment, training, research, outreach, creation, and performance that develops accomplished artists, compelling works of art, and diverse, informed audiences. But before we chat with Mia, though, we want to show a short teaser of the movie, right? For those who haven't seen it. If you have any questions for Mia, you can put them down in the chat, and we'll have a quick Q&A session after the trailer. Thank you. សូមអរគុណធីតាហើយយើងខ្ញុំក៏សូមបញ្ជាក់ផងដែរថាបើសិនបើលោកអ្នកបានទស្សនានៅគំនូរជីវចល Raya and the Last Dragon រួចហើយគឺអាច share នៅមតិយោបល់របស់លោកអ្នកនៅក្នុងប្រអប់ឆាតនៅខាងស្ដាំដៃហើយបើសិនបើអ្នកដែលបានទស្សនារួចប្រកាសជាបានឃើញនៅការសម្គាល់ឃើញនៅការរួមបញ្ចូលគ្នារវាងវប្បធម៌និងសិល្បៈរបស់ខ្មែរយើងនៅក្នុងភាពយន្តនឹងផ្ទាល់តែម្ដងចាអញ្ចឹងយើងមានកិត្តិយសមែនតើដែលមានឡាតគាត់បានចូលរួមនៅក្នុងការចែករំលែកពីវប្បធម៌ខ្មែររបស់យើងជាមួយគំនូរជីវចលនៅ studio របស់ Disney ចាហើយបច្ចុប្បន្នវាគឺជានាយកគ្រប់គ្រងនៃបណ្ឌិតសភាសិល្បៈខ្មែរដែលជាអង្គការមួយមានមូលដ្ឋាននៅទីក្រុង Long Beach រដ្ឋ California ហើយដើម្បីជំរុញឲ្យមានភាពរឹងមាំនៃរបាំក៏ដូចជាតន្ត្រីខ្មែរនៅគ្រប់ទីកន្លែងចាហើយមុនពេលដែលយើងជជែកជាមួយនឹងមាសគឺយើងសូមបង្ហាញឈុតខ្លីដែលនៅក្នុងរឿង Raya and the Last Dragon teaser ចា All right, guys, remember what we're looking for. And don't trust anyone. Whoa, what? Hey, baby. Where are your parents? Hey, who's baby? What? Really? A con baby? Impressive. We could use someone like you. Let's catch you up. My name is Raya. Our lands have been at war for as long as we can remember. Our people never see eye to eye. My daughter, I believe our people can come together again. But someone has to take the first step. Now, in order to restore peace, we must find the last dragon. I wish to join this fellowship of butt-kickery. Let's go. We'll have to watch our backs. We're not the only ones looking. 6 years of searching. Please let this be it. Oh, mighty Sisu! Who said that? We really need your help. I'm gonna be real with you. I'm not like the best dragon. Have you ever done like a group project, but there's like that one kid who didn't pitch in as much, but still ended up with the same grade? We're doomed. You and the dragon are coming with me. My sword here says we're not.
The world's broken. You can't trust anyone. Maybe it's broken because you don't trust anyone. You just have to take the first step. I just shape changed. Dragons can do that? Look how close my butt is to my head. It's gonna make digestion so much faster. In theaters or ordered on Disney Plus with Premier Access, March 5th. Wow. I hope everyone enjoyed that trailer. I personally watched the movie. I really enjoyed it, and I'm so excited to have Mio with us today. ចាអរគុណច្រើនហើយពួកយើងទាំងពីរអ្នកគឺរំភើបមែនតើដែលសារមានការចូលរួមនឹងវត្តមានរបស់បង Mir ថ្ងៃនេះចា Yes. So, Mia, hello, welcome. Can I ask you some questions? Yeah. So, when did you start dancing and like getting involved in the arts, and what inspired you? Thank you for the question. So I started dancing when I was 12 years old. So growing up in Long Beach, you know, we have one of the largest Cambodian communities as well. So every year, you know, going to New Year's, watching the dancers perform, you know, seeing how beautiful and graceful they were. I always wanted to enroll, but I was always too shy to ask. But luckily I met a friend when I was 12 and I enrolled pretty much at the Khmer Arts Academy when they were starting in 2002. Oh, okay, wow. So you've been with Khmer Arts for a really long time then. When did you like, or how did you get connected with Disney? Like, how did they ask you to like demonstrate some Khmer dances for them for the movie Raya? Yeah, so we are the largest, you know, Cambodian arts organization, I would say, in California. And we are, you know, really close to Hollywood and Burbank, you know, where everything is happening. So I received an email from one of the producers, and I actually had to look him up on LinkedIn just to make sure this was real, and he was real, just because I was just like so surprised at, you know, by the opportunity. But yeah, and so we connected, and they invited some of us to, or they invited us to, you know, talk about dance and the stories and the themes and symbolism, everything that's like important that we know of, you know, about our culture. Yeah. Wow, thank you so much. I see someone in the chat saying they really love your background. I like it too. Yeah, so we also had a question in the chat asking whether or not you have some insight into, I guess, like the circle gesture, like the hand gesture that they use throughout the movie. Do you have any like insider knowledge on that? I actually don't. So we were involved at the very beginning of, you know, the I guess the production of Raya. So when they only had like a few people on their team, so that's pretty much, you know, our involvement with them. But I think the circle, you know, it's just another version of the Simpan. That's what I thought. Yeah. Very creative of them though. Yeah, thank you. So wait, so if you were involved very early on and you showcased a dance, do you remember like what dance you showed to them and how they reacted? Yeah, so one of the dances that we showcased was Sarabam Manosanjitana, or the sentimental dance. And this is, you know, speaks about like the gestures and the emotions, and it teaches dancers that way. And so we were able to demonstrate to them the language of our gestural vocabulary that we have over, you know, 4,500 gestures. Yeah. So, yeah, they really enjoyed it, and they drew, you know, a couple images from that dance. That's cool. Yeah. So I'm guessing that was like a really proud moment for you to see some of your work in this animated movie. I guess like one last question is, what is one thing that you learned from this process of working with Disney on Raya and the Last Dragon? Oh man, it definitely takes a lot of work. They did a lot of research on, you know, because it's a huge responsibility or task to want to incorporate, you know, like 10, 11 different cultures. I'm finding the similarities and the beauty of all of them, but I think they did a good job. And, you know, they actually went to Southeast Asia and, you know, experienced the environment. So.
Yeah, I definitely noticed like during the movie, they tried to integrate a lot of like our cultures. So from Southeast Asia, I really couldn't distinguish like what was Khmer, what was Vietnamese, or What was Thai or Thai, Laos. Yeah, they It's did so like a similar. really great job of representing us without being like too obvious about it. And so, yeah, we really appreciate the time that you're spending with us today. If you want to summarize anything, Mom. ចាអរគុណច្រើនបងមៀដែលគាត់បានផ្ដល់ឱកាសចូលរួមនៅក្នុងកម្មវិធីរបស់សមាគមខ្មែរយើងនៅថ្ងៃនេះហើយអ្វីដែលធីតាបានជជែកជាមួយគាត់ហ្នឹងគឺតាក់ទងជាមួយនឹងតើបងគាត់ចាប់ផ្ដើមខ្មែរចូលរួមចាប់ផ្ដើមរំតាំងពីពេលណាហើយគាត់ថាបានចាប់ផ្ដើមរំតាំងពីគាត់អាយុ12ឆ្នាំពេលនោះគាត់នៅទូចឡើយគាត់អត់ទាន់សូវជាហ៊ាននៅក្នុងការរំទេប៉ុន្តែដោយសារតែគាត់ស្រឡាញ់ហើយដល់ពេលដែលបានចេះតែចង់ចូលចិត្តការរំចាដូច្នេះក៏ចាប់ផ្ដើមបន្តការស្រឡាញ់ហ្នឹងចាប់ពីអាយុ12ឆ្នាំរហូតមកហើយចំណុចមួយទៀតដែលធីតាបានសួរទៅគាត់ថាតើរបាំអ្វីដែលក្បាច់រាំអ្វីដែលគាត់បានបង្ហាញទៅ Disney គឺរបាំមនោសញ្ចេតនាដែលមាន 4,500 gesture គឺចា Oh, it looks like we have one more question. Sorry about this. Mia, what was the biggest surprise that you had while working with Disney? And this is from Facebook. Thank you for the folks tuning in from Facebook. Biggest surprise? I would say I didn't know about the dragon crystal that they were going to use. Oh, really? Yeah, I didn't know about that until they actually came out with like the previews, and I'm like, oh, that seems familiar because we did share them the mythology of, you know, thunder, lightning, and rain, or Manime Kala, and we talked about the crystal ball. But you know, they didn't tell me directly that it's, you know, a correlation, but I have predictions. I don't know the word. Yeah, wow, that's surprising. Yeah, thank you so much for sharing. And I see that merely he said, great job, Mia, and congratulations. So thank you again. Yeah, I'm good. Thank you, Mom. Yeah. All right. So that was amazing. And thank you, Wang Mia, for sharing your story and your experiences with Disney with us. If you want to translate anything, Mom, from the last question. I think you already covered it. That's okay. Okay, no problem. So at this time, let's welcome another artist. Her name is Apple, who will be guiding us through a makeup tutorial of a fantasy character. In 2011, Apple worked on her first movie, and her inspiration actually to become a professional makeup artist began with a friend's request for helping with an amateur zombie shoot in Cambodia, a zombie movie. That's so cool. Since then, she's worked on movies and photo shoots throughout Asia as well as the United States. She's earned a degree in beauty and cinema makeup from Cinema Makeup School in Los Angeles, and was even a part of Angelina Jolie's Golden Globe nominated movie, First They Killed My Father. Without delay, let's find out what fantasy character Apple is showing us today. ចាសូមអរគុណច្រើនហើយជាបន្តយើងសូមស្វាគមន៍នៅសិល្បករម្នាក់ទៀតដែលគាត់នឹងណែនាំយើងពីរបៀបតបតែងមុខក៏ដូចជាផាត់មុខដ៏អស្ចារ្យនៅក្នុងខ្សែភាពយន្តហើយនៅក្នុងគាត់គឺ Apple ហើយនៅឆ្នាំ2011 Apple បានធ្វើការនៅក្នុងខ្សែភាពយន្តដំបូងរបស់នាងដោយមានការជំរុញទឹកចិត្តរបស់នាងឲ្យក្លាយជាអ្នកផាត់មុខអាជីពគឺបានចាប់ផ្ដើមដោយការស្នើសុំរបស់មិត្តភ័ក្តិក្នុងការជួយថតខ្សែភាពយន្តខ្មោចឆៅនៅកម្ពុជាចាប់តាំងពីពេលនោះមកគាត់បានធ្វើការលើខ្សែភាពយន្តនិងការថតរូបនៅទូទាំងទ្វីបអាស៊ីក៏ដូចជានៅសហរដ្ឋអាមេរិកគាត់ទទួលបានសញ្ញាបត្រផ្នែកផាត់មុខនៅក្នុងភាពយន្តទីក្រុង Los Angeles ហើយជាផ្នែកមួយនៃខ្សែភាពយន្តដែលត្រូវបានឧទ្ទិសនាមដោយ Angelina ដែលខ្សែភាពយន្តរបស់ Angelina Jolie ដែលត្រូវបានឧទ្ទិសនាមចាគឺមានចំណងជើងថា First They Killed My Father ចាដូច្នេះសូមទស្សនានៅវីដេអូរបស់គាត់ Hi everyone, happy Khmer New Year. ជួបជាមួយនឹងខ្ញុំម្ដងទៀតថ្ងៃនេះគឺ Apple នឹងបង្ហាញពីការផាត់មុខដល់ទៅ3 Apple តែមួយអត់កើតទេគឺ Apple មុខ3
ចឹងថ្ងៃនេះនាងខ្ញុំនឹងបង្ហាញតែយើងនាងខ្ញុំចាក់ពុំមុខនេះយ៉ាងម៉េចនេះគឺជាពុំដែលជាការ copy ពីមុខនាងខ្ញុំផ្ទាល់តែម្ដងហើយពុំមុខនេះដែរគឺធ្វើពី silicone អញ្ចឹងយើងចង់ចាក់ពុំមុខនាងខ្ញុំប្រហែលក៏បានដែរព្រោះថានេះគឺ copy ពីមុខខ្ញុំតែម្ដងហើយនេះគឺជារូបភាពខាងក្រោយឆាកដែលនាងខ្ញុំទាញមុខ silicone នេះចេញពីពុំណាហើយអញ្ចឹងពុំនេះគឺមុខដូចនាងខ្ញុំបេះបិទតែម្ដងអញ្ចឹងនាងខ្ញុំគ្រាន់តែគូឲ្យផាត់មុខពីលើបិទរោមភ្នែកអញ្ចឹងទៅត្រៀមទុកជាមុនហើយឥឡូវគឺដល់វេនដែលនាងខ្ញុំត្រូវផាត់មុខដំបូងគឺសុំជូតមុខជាមុនសិនហើយសក់ហ្នឹងវែងអញ្ចឹងដោយសារត្រូវពាក់មកកត់ក្រោយបានវែងអញ្ចឹងហើយមិននិយាយរឿង background តែមិញហៅផាត់ foundation ហើយដល់ពេលហើយទៅភ្លេចគិតថាភ្លេចសិតអញ្ចឹងចឹងឥឡូវនេះនាងខ្ញុំកំពុងសិតអញ្ចើមឲ្យវារៀបរយស្អាតចឹងទៅប្រើកាវគឺយើងប្រើកាវបិទកដាស់ប៉ុន្តែកាវហ្នឹងវាមានសុវត្ថិភាពសម្រាប់ស្បែកចឹងបន្តមកនេះខ្ញុំយកប៉ុងមកដើម្បីផាត់ម្សៅយើងមុនហ្នឹងហើយស្ដាប់ចម្រៀងបដាអីបដាចឹងទៅនិយាយទៅការផាត់មុខហ្នឹងគឺភាគច្រើនពេលដែលផាត់គឺនាងខ្ញុំស្ដាប់ចម្រៀងដើម្បីកុំឲ្យអត់សុខចឹងយើងប្រើពណ៌រៀងសនៅកដាចឹងនាងខ្ញុំប្រើពណ៌រៀងកម្ៅដាក់នៅគៀន brand នេះ foundation នេះគឺ Make Up Forever គឺចឹងនេះខ្ញុំប្រៀបធៀបមុខរបស់នេះខ្ញុំមួយមុខស៊ីលីកូនហ្នឹងតែវាស៊ីពណ៌គ្នាអត់បន្តមកនេះខ្ញុំប្រើម្សៅហុយអានេះគឺម៉ាក KVD Vegan Beauty ហើយយើង lock foundation ហ្នឹងឲ្យវានៅមកកន្លែងចឹងទៅគឺមុខយើង smooth បន្តមកយើងគូជាម្សៅទំនាប់ហ្នឹងនេះខ្ញុំប្រើម្សៅទំនាប់នេះខ្ញុំផាត់មុនដំបូងនេះយកមកគូនៅខាងក្រោមចើមដើម្បីឲ្យផ្ទៃស្បែកភ្នែករបស់យើង eye shadow របស់យើងហ្នឹងគឺវាមានពណ៌សល្អហើយណាមួយយើងអាចកែតម្រង់ចើមយើងដោយធ្វើបែបហ្នឹងបានមុនណាហើយនេះគឺនាងខ្ញុំគូចើមដោយប្រើម្សៅ eye shadow របស់ Nikki Tutorial Palette អញ្ចឹងនេះខ្ញុំប្រើពណ៌ត្នោតហើយយើងឡើងកតុយរៀងខ្វងតិចមកដោយសារថ្ងៃនេះចង់ឲ្យកតុយចើមរៀងបាសឡើងលើនេះគឺជា eye shadow របស់ Tati Beauty ហើយTati Beauty យើងប្រើ eye shadow ពណ៌រៀងសនេះខ្ញុំយកមកផាត់នៅលើផ្ទៃខាងមុខរបស់យើងជាលក្ខណៈ highlight ហើយផាត់នៅលើផ្ទៃភ្នែកទាំងមូលយើងប្រើជក់ដើម្បីបោះវាឲ្យស្អាតម៉ត់ល្អមុនយើងចាប់ផ្ដើមផាត់ភ្នែកនេះគឺជា eye shadow base របស់ MAC Pillowies គឺពណ៌រៀងស្វាយហើយនេះខ្ញុំប្រើវាយកមកគូតម្រង់ eye shadow ដំបូងឡើយអត់ដឹងថាចង់ធ្វើអីចេះតែគូសិនណាគូទៅចេញរៀងទៅក៏ចេះតែទៅអញ្ចឹងឥឡូវហ្នឹងគឺ eye shadow វារៀងចេញរៀងតិចហើយអញ្ចឹងបន្ថែមពណ៌ស្វាយនឹងរៀងអត់អីពេលដំបូងរៀងមើលមុខខ្លួនឯងចំមិនចេះទៅណាទៅណីឥឡូវហ្នឹងបន្ទាប់មកយើងរៀង blend វាយើងតប់វាឲ្យស្អាតជាមួយនឹងជក់របស់យើងហើយធ្វើមិនឲ្យវាបែកពណ៌បានល្អហើយយើងប្រើពណ៌ខៀវទឹកប៊ិចរបស់ Nikki Tutorial Palette ហ្នឹងយកមកដើម្បីគូទៅរៀងជាចំពុះទាអញ្ចឹងណាហើយយើង blend វាឥឡូវនេះរៀងចេញរៀងបដាចាប់ផ្ដើមដឹងថាធ្វើអីដំបូងអត់ដឹងនឹងធ្វើអីយកទៅសិនណាបើធម្មតានេះខ្ញុំទៅផាត់មុខដំបូងគឺចឹងអត់ដឹងថាទៅខាងណាមកណីទេប៉ុន្តែដល់ពេលហើយយើងចេញរៀងចេញអីទៅមើលទៅគួរសមដែរឥឡូវហ្នឹងនេះខ្ញុំប្រើពណ៌រៀងខៀវកាន់តែចាស់បន្តិចដែលប្រើ eye shadow ពណ៌ខៀវចាស់ហ្នឹងដើម្បីបដិញពណ៌គ្នាវាកាន់តែស្អាតហើយលេង mode វានៅខាងលើតិចចឹងទៅហើយប្រើពណ៌ត្នោតដែលនេះខ្ញុំផាត់ទៅលើចើមមិញហ្នឹងយកមកបដិញពណ៌ខៀវហ្នឹងឲ្យវាមើលទៅរៀងល្ងិតដើម្បីសម្ោវាកាន់តែច្បាស់ហើយនេះគឺ Tati Beauty ពណ៌ខ្មៅ eye shadow ពណ៌ខ្មៅនៅ palette របស់ Tati Beauty ហ្នឹងយកមកគូដើម្បីឲ្យបដិញពណ៌shadow យើងខាងលើនោះវាកាន់តែស្អាតទៀតនេះគឺខ្ញុំប្រើជា cream foundation ហ្នឹងយកមក cut crease ភាសាអង់គ្លេសគេថា cut crease មានន័យថាកាត់អត្ថបភ្នែកយើងណាកាត់ឲ្យវាស្អាតស្មើល្អអញ្ចឹងយើងគូអញ្ចឹងហើយកាត់ crease វាអញ្ចឹងទៅហើយយើងលាបវាជុំវិញផ្ទៃភ្នែកកន្លែងហ្នឹងអញ្ចឹងមកហើយនេះគឺ eyeliner របស់ L'Oreal យើងយកមកគូវាឲ្យវាមើលទៅកាន់តែច្បាស់ស្អាតល្អចេញរូបរាងបដាហើយនេះខ្ញុំប្រើពណ៌រៀងឈូកខ្ចីដើម្បីបដិញពណ៌គ្នានៅផ្នែកខាងក្នុងគៀនភ្នែករបស់យើងហ្នឹងហើយយើងទាញពណ៌ហ្នឹងមករៀងកដាលហើយមកខាងក្រោមហើយយកមកនេះខ្ញុំប្រើពណ៌រៀងសដើម្បីឲ្យវាមើលទៅគឺវាច្បាស់ល្អណាស់ផ្នែកកាត់តបភ្នែកហ្នឹងណាអញ្ចឹងបន្ទាប់មកទៀតខ្ញុំយក eyeliner ដែលនេះខ្ញុំប្រើមុនហ្នឹង
យកមកគូដើម្បីវាមើលទៅកាន់តែច្បាស់ឃើញរាងអក្សរ V ជារាងមាត់ទាហ្នឹងរាងច្បាស់ហើយក៏ទាញវាភ្ជាប់ជាមួយនឹង eyeliner គូជា eyeliner តែម្ដងអានេះគឺអ្នកខ្ញុំប្រើ eyeliner ហ្នឹងគូនៅផ្នែកខាងមុខគេហៅថា tear dot ហ្នឹងណាផ្នែកកាផ្ទៃភ្នែកយើងខាងមុខហ្នឹងដើម្បីឃើញភ្នែករាងកាចហើយរាងស្រួចហើយត្រឡប់មក Nikki Tutorial Palette វិញនេះខ្ញុំប្រើពណ៌ទឹកក្រូចលាយជាមួយពណ៌ផ្កាឈូកដើម្បីផាត់ពណ៌ហើយនឹងវាយខ្ទង់ជាម៉ូតិចទៅ highlighter នេះគឺជាម៉ាករបស់ Pat McGrath ហើយនេះខ្ញុំដាក់នៅលើខ្ទង់ច្រមុះហើយដាក់នៅលើឆ្អឹងថ្ពាល់ផាត់ឲ្យមើលទៅឃើញមានទម្រង់ផ្ទៃមុខយើងកាន់តែផុសបន្ទាប់មកនេះខ្ញុំបិទហូមផ្នែកដំបូងថាបិទអារៀងស្ដើងឯងដល់ពេលឲ្យមើលទៅវាដូចស្ដើងពេកនេះខ្ញុំថែមមកខែអានេះនេះខ្ញុំយកអាមុខស៊ីលីកូនហ្នឹងយកមកដាក់នៅខាងលើហើយបន្ទាប់មកនេះខ្ញុំយកសក់ដើម្បីបាំងបូដែលនេះខ្ញុំពាក់ខាងលើហ្នឹងហើយយើងសិតចឹងមិនសក់នឹងចងមកខាងមុខហ្នឹងគឺដើម្បីអញ្ចឹងទេគឺយកទៅមកគ្របពីលើមកកត់មុខរបស់យើងហ្នឹងហើយសិតសក់ឲ្យវាមានរបៀបរៀបរយអីចឹងមកហើយសក់នឹងវាអត់ចង់ស្ដាប់ប្រកបយើងទៀតហើយតម្លាក់សក់នៅខាងក្រោយហើយនេះខ្ញុំបានធ្វើមកកត់ហើយនឹងអាវជាកម្រងខ្សែកពាក់នៅលើកហ្នឹងនេះខ្ញុំបានធ្វើមុនគឺចង់ធ្វើជាពណ៌ទឹកប្រាក់ដើម្បីឲ្យវាត្រូវឈុតរបស់វាហើយមកុដនេះគឺធ្វើពីសបកដបសបកកំប៉ុងយើងហ្នឹងប៉ុន្តែដូចថាចេះតែយើងឆ្នៃទៅព្រោះថាវាស្រាលហើយវាងាយស្រួលពាក់កាលណាយើងធ្វើពីសបកกระดาษអីចឹងណាអានេះខ្ញុំកំពុងតែគៀបនៅបូពណ៌ភ្លឺផ្លេកនៅជុំវិញមុខហ្នឹងដើម្បីឲ្យវាស៊ីគ្នាព្រោះនេះខ្ញុំចង់ឲ្យតួអង្គមួយនេះកាន់តែភ្លឺផ្លេកហើយនេះគឺនេះខ្ញុំចាប់ដើមលាបក្រែមគឺប្រើ Make Up Forever Lip Pencil ប្រើពណ៌វាពណ៌សាច់លាបវាពីលើតិចចឹងទៅហើយខ្ញុំប្រើ lip gloss របស់ Flower Beauty នេះគេហៅ lip glaze វាព្រាងមានពណ៌បដិញជាពណ៌ទឹកមាសហើយលាបចោលពូម៉ាក់ខ្ញុំនៅខាងគៀនរហូតដាក់ឈ្មោះគាត់នឹងដាក់ឈ្មោះអីឯពីអ្នកខាងគៀននឹងគាត់ចង់លាបដែរយើងដាក់ឲ្យគាត់បន្តិចម្នាក់ចាចឹងសម្រាប់ការផាត់មុខរបស់យើងតាមពិតទៅចិត្តរួចរាល់ហើយគ្រាន់តែយើងចាប់ដើមសេរី detail សេរីអីទីទួចឹងណាខ្ញុំប្រើកាវសម្រាប់បិទស្បែកបិទត្បូងនៅលើថ្ងាសហើយបិទត្បូងឲ្យពួកម៉ាក់ខ្ញុំនៅសងខាងផងដល់មកនេះខ្ញុំចាប់ដើមសេរីសក់ហើយពាក់មកុដពាក់អីចឹងទៅហើយចាប់ដើមរៀបចំថតរូបអញ្ចឹងសូមអរគុណចាចឹងអរគុណច្រើនមែនទែនបងប្អូនដែលបានទស្សនាវីដេអូរបស់នាងខ្ញុំគឺជាកិត្តិយសមែនទែនដែលសមាគមកម្ពុជាយើងនៅ Lowell គឺ CMAA Association ដែលបានផ្ដល់ឱកាសឲ្យនាងខ្ញុំបង្ហាញនៅសមត្ថភាពហើយណាមួយវីដេអូនេះគឺផ្ញើជូនទៅបងប្អូនខ្មែរយើងទាំងអស់ទាំងនៅក្នុងស្រុកនិងនៅក្រៅស្រុកទោះបីនៅខ្មែរក្តីនៅអាមេរិកក្តីសូមឲ្យសុខសប្បាយទាំងអស់គ្នាអញ្ចឹងសួស្តីឆ្នាំថ្មីហើយសុខសប្បាយទាំងអស់គ្នាថែរក្សាសុខភាពហើយផ្ញើក្តីស្រឡាញ់ពីអាមេរិកទៅអ្នកនៅស្រុកខ្មែរទាំងអស់គ្នាអរគុណច្រើនជម្រាបលាបាយបាយ Wow, that was incredible. This is like what I think I'm doing in the mirror, but like it never looks like that. Yeah, and I don't have this skill. Wow. Did you enjoy that one? That was so cool. Yeah. I like makeup, but I don't have that kind of talent. Me neither. Okay. I need to learn that. Okay. Bow down. Wow. Yeah, that was really amazing. Everyone, please react or put your thoughts in the chat. In the meantime, before we move on to our next event, we would also like to thank our supporting sponsor, Senior Whole Health, for making this event possible. Next, I feel like everyone's waiting for this. Next, we have a Cambodian social and folk dance workshop for Master Teacher Kim Han Mia, as assisted by Peter Chia and Victoria Pan. Social dance is basically a way for Cambodian community members to participate in celebration of any kind, such as Cambodian New Year, weddings, temple ceremonies, and so on. So in celebration of Khmer New Year, master dance teachers will be demonstrating the basic movements that you can follow along from where you are currently right now. So once you learn these movements and practice at home, you'll be ready for any future Cambodian events. Our instructor today is Master Teacher Kim Han Mia. Currently a Lowell resident, Master Kim Han Mia is an internationally recognized master performer and instructor of Cambodian classical dance.
He was trained at the University of Fine Arts in Phnom Penh, which is considered to be the world's cultural source and artistic standard bearer for traditional Cambodian dance. From there, he has toured internationally, performing in the Philippines, Japan, Malaysia, Thailand, and even China. In the present day, he oversees the folk and monkey dance instruction, as well as the traditional Cambodian music program at Angkor Dance Troupe. In addition, he provides expertise on traditional Cambodian music development at the Lowell Community Charter Public School, as well as UMass Lowell. So everyone, we're going to be standing up and following along to Master Kim Han's demonstration. ចាហើយជាបន្តនេះគឺយើងមានការបង្ហាញនៅរបាំប្រជាប្រិយខ្មែរយើងពីលោកគ្រូគឹមហានមាសដែលគាត់មានការសហការពី Peter Cheer ជាមួយនឹង Victoria Fan ហើយរបាំប្រជាប្រិយជារបាំរបស់ខ្មែរយើងដែលប្រើសម្រាប់ក្នុងការចូលរួមពិធីណាមួយដូចជាពិធីបុណ្យចូលឆ្នាំខ្មែរពិធីមង្គលការពិធីបុណ្យភូមិនៅតាមវត្តអារាមដើម្បីអបអរសាទរដល់បុណ្យចូលឆ្នាំប្រពៃណីខ្មែរយើងថ្ងៃនេះគឺលោកគ្រូគឹមហាននឹងបង្ហាញនៅចលនាមូលដ្ឋានគ្រឹះខ្លះៗជូនដល់អ្នកទាំងអស់គ្នាជាពិសេសគឺអ្នកដែលគាត់មិនទាន់បានចាប់បាននៅការរបាំការរំយើងឡើងដូចជាពួកយើងជាដើមអូខេពួកយើងចាត់ខ្លះដែរបន្តទៅអូខេដូច្នេះនៅពេលដែលរៀនចលនានៃការអនុវត្តនៅផ្ទះគឺអ្នកទាំងអស់គ្នាអាចត្រៀមខ្លួនសម្រាប់កម្មវិធីផ្សេងៗបាននៅពេលខាងមុខដូច្នេះយើងចង់បង្ហាញនៅការសម្ដែងនៅការរាំរបាំរបស់លោកគ្រូគឹមហានហើយលោកគ្រូគឹមហានបច្ចុប្បន្នគឺគាត់រស់នៅទីក្រុង Lowell សហរដ្ឋអាមេរិកគាត់គឺជាអ្នកសម្ដែងនិងជាអ្នកបង្ហាត់របាំបុរាណខ្មែរដែលត្រូវបានគេទទួលស្គាល់ជាលក្ខណៈអន្តរជាតិហើយគាត់ត្រូវបានបណ្ដុះបណ្ដាលនៅសាកលវិទ្យាល័យវិចិត្រសិល្បៈនៅប្រទេសកម្ពុជាគឺនៅទីក្រុងភ្នំពេញដែលជាទីកន្លែងមួយដែលគេចាត់ទុកថាជាប្រភពនៃវប្បធម៌សិល្បៈតតែម្ដងគាត់បានចូលរួមសម្ដែងច្រើនណាស់គឺនៅលើឆាកអន្តរជាតិគឺនៅប្រទេសហ្វីលីពីនជប៉ុនម៉ាឡេស៊ីចិននិងថៃនិងផ្សេងៗទៀតជាច្រើនទៀតចាហើយក្នុងពេលបច្ចុប្បន្ននេះគឺលោកគ្រប់គ្រងការបង្រៀនរបាំប្រជាប្រិយនិងរបាំស្វាក៏ដូចជាកម្មវិធីតន្ត្រីបុរាណខ្មែរនៅ Angkor Dance Troupe ចាហើយនៅពេលនេះដើម្បីកុំឲ្យខាត់ពេលយូរគឺយើងសូមជួបជាមួយនឹងលោកគ្រូគឹមហានជំរាបសួរអ្នកទាំងអស់គ្នាមុននឹងយើងចាប់ផ្ដើមសិក្ខាសាលាខ្ញុំសូមណែនាំអំពីខ្លួនខ្ញុំឈ្មោះមេងជាអ្នកជំនួយដឹកនាំសិល្បករសិល្បករនេះពីក្រុមអង្គរប៉ុន្តែមុននឹងយើងចាប់ផ្ដើមសិក្សាអំពីចលនាដៃចលនាជើងអំពីសិល្បៈអំពីរង្វង់ខ្ញុំសូមណែនាំអំពីគោលបំណងក្រុមអង្គរThe Angkor Dance Troupe provide an essential service to the community. The dance troupe is the only non-profit cultural group in Lowell, Massachusetts, whose sole mission is to provide the traditional performance art of Cambodia. The dance troupe develop and teach Cambodian dance, promote an understanding and cultural appreciation of Cambodian culture, and provide a positive social and educational outlet for Cambodian youth. The drive to preserve traditional performance art in Lowell by Mr. Tim Chan Tu, along with a small group of dancers who learned traditional Cambodian dance in refugees camp along the Thai-Cambodian border. They brought with them to the U.S. a strong desire to practice and perform Cambodian dance and a passion to teach others. In today's workshop, the Angkor Dance Troupe would like to invite Cambodian Americans to participate in the learning of Romwong to continue the preservation of Cambodian cultural identity. Jimepso Lokru? Lokru what you want to ខ្ញុំមកថ្ងៃនេះមានកិត្តិយសណាស់ដែលបានចូលរួមចំណែកនៅក្នុងកម្មវិធីចូលឆ្នាំខ្មែរនៅក្នុងសមាគមខ្មែរ Today I am honored to participate in CMAA programming. ហើយថ្ងៃនេះខ្ញុំនឹងលើកយកក្បាច់រាំវង់ដែលជាក្បាច់រាំប្រជាប្រិយប្រចាំជាតិខ្មែរដើម្បីមកចែកជូនដល់អស់លោកទាំងអស់គ្នាបានទស្សនានិងបានហាត់រៀននៅក្បាច់រាំប្រជាប្រិយខ្មែរនេះ Today I will be demonstrating the Romwong movement. តើអ្វីទៅជារាំវង់នេះគឺជាក្បាច់រាំប្រជាប្រិយប្រចាំជាតិខ្មែរដែលយើងចេះចាំរៀនតគ្នាតាំងពីបុរាណកាលរហូតមកដល់បច្ចុប្បន្ននេះ
What is rombong? Rombong is a traditional dance, a traditional folk dance performed by the people. ហើយក្បាច់រាំវង់នេះគេរាំបាន3បែបបែបទី1ហៅថាចង្វាក់សេរីបែបទី2ហៅថាចង្វាក់3បែបទី3គឺជាការរាំចង្វាក់4 There are three forms of rombong: the free form, the 3-beat, and the 4-beat. ហើយក្បាច់រាំបែបទី1ហើយនិងបែបទី3គេមិនសូវរាំទេដោយសារតែក្បាច់រាំនោះមិនទាន់មានមិនសូវជាមានន័យមិនសូវមានខ្លឹមសារហើយមិនបានចុះបញ្ជីជាក្បាច់រាំប្រចាំជាតិទេមានតែរាំវង់ចង្វាក់3ទេដែលគេចុះបញ្ជីថាជាក្បាច់រាំប្រចាំជាតិ The 3-beat for rombong is the national recognition. As for the free form and the 4-beat is not often performed by the people. ដូច្នេះហើយទើបក្រសួងវប្បធម៌និងវិចិត្រសិល្បៈព្រមទាំងក្រសួងអប់រំសិក្សាធិការជាតិបានបញ្ចូលក្បាច់រាំវង់ចង្វាក់3នេះចូលទៅក្នុងកម្មវិធីសិក្សារបស់សាលារដ្ឋសាលាឯកជនដើម្បីឲ្យសិស្សទាំងអស់បានចេះចាំហាត់រៀននៅក្បាច់រាំនេះ The Ministry of Culture introduced the 3-step rombong as a basic foundation for all schools. ក្បាច់រាំវង់នេះគឺបានមកអំពីលំនាំក្បាច់មូលដ្ឋានគ្រឹះនៃរបាំក្បាច់បុរាណមាន3ក្បាច់គឺក្បាច់ជីបក្បាច់លើកហើយនិងក្បាច់លា Rombong is derived from classical dance movement. The 3 movements are jeep, lerk, and lia. នេះក្បាច់ទី1ក្បាច់ជីបមានន័យថាដាំបណ្ដុះនៅក្របពូជឬការចាប់ដើមនិងការជួបជុំ The first movement is jeep, meaning to begin or to start growing or to begin gathering. ក្បាច់ទី2គឺក្បាច់លើកលាបានន័យថាដំណើរគឺជាចលនាដែលលូតលាស់ឡើង The second movement is a lerk, a lia, meaning to continue on moving or to move. ហើយក្បាច់ទី3គឺជាក្បាច់ស្ទួយបានន័យថាជាតំណាងឲ្យភាពរុងរឿងភាពស្រស់ស្អាតនិងសប្បាយរីករាយ And the last movement is a stoy, meaning beautiful, meaning joyfulness. ហើយក្បាច់ជើងក៏មាន3ដែរដែលយកលំនាំទៅតាមទិសដីរបស់ព្រះពុទ្ធគឺកាយកម្ម3វិជ័យកម្ម4និងមនោកម្ម3 And for the footstep, also similar to the hand movement, remain 3 symbolism from Buddhism. ដែលនៅក្នុងពុទ្ធលោកមានពុទ្ធិកាថាដើរឲ្យមាន3សម្ដីឲ្យមាន4ដូច្នេះនៅក្នុងរាំវង់គឺគេរាំដើរព័ទ្ធជារង្វង់មូលក្នុងរង្វង់មូលនោះគេដើរជា3ជំហានអញ្ចឹងជំហានទី1នៅក្នុងពុទ្ធលោកថាបាណាគឺដើរពេលដែលយើងចេញដើរទៅណាគឺកុំមានបំណងទៅសម្លាប់គេហើយដំណើរទី2គឺជំហានទី2គឺមិនទៅលួចឆក់ទ្រព្យសម្បត្តិគេដែលមានថាអត្តនាហើយជំហានទី3គឺកាមេសុមច្ឆាគឺមិនទៅបៀតបៀនកូនប្រពន្ធឬកូនកំមុំគេនាំឲ្យមានរឿង The 3-step means the first step, do not commit a crime. The second step, do not steal from others. And the fourth step, do not be jealous of others. អញ្ចឹងនៅក្នុងក្បាច់រាំវង់នេះគឺជាក្បាច់រាំប្រចាំជាតិដែលមានអត្ថន័យច្រើនសម្រាប់អប់រំកូនខ្មែរយើងក៏ដូចជាយើងទាំងអស់គ្នាឲ្យយល់ឲ្យដឹងថាក្បាច់រាំប្រចាំជាតិគឺមានអត្ថន័យអញ្ចឹង Rombongs today still remain a tradition for many Cambodian people and the foundation for social dance. ហើយក្បាច់រាំវង់នេះគឺគេរាំសម្រាប់នៅពេលដែលមានពិធីជួបជុំភាពសប្បាយរីករាយជាពិសេសពេលបុណ្យចូលឆ្នាំថ្មីនេះគឺគេរាំលេងកម្សាន្ត
រយៈពេលមុនចូលឆ្នាំកន្លះខែក្រោយចូលឆ្នាំកន្លះខែក៏គេនៅតែរួមរហូត Especially during Cambodian New Year, Rombong is performed by the people. It is appropriate for weddings, wedding ceremonies, New Year ceremonies like today. ជាបន្តទៀតខ្ញុំបាទនឹងបង្ហាញអំពីក្បាច់មូលដ្ឋានជាច្រើនអំពីក្បាច់រំវងនេះខ្ញុំនឹងអញ្ជើញជួបជាមួយនឹងអ្នកគ្រូសូរិយាហើយនឹងលោកគ្រូ Peter លោកនឹងបង្ហាញអំពីក្បាច់រំជាក់ច្បាស់ជូនដល់លោកអ្នកនាងកញ្ញាបានទស្សនានិងហាត់រៀនបន្ត Next, I would like to invite teacher Nakru Victoria and teacher Lokru Peter to help demonstrate the Rombong movement. Let's follow. Yeah, I'm following along. Victoria, I think you're on mute. Can you unmute me? Yes, Okay. you're on mute now. Okay, thank you. Yes. Okay, so ជំរាបសួរលោកគ្រូ បាទជំរាបសួរ ជំរាបសួរអ្នកទាំងអស់គ្នា So today I will be demonstrating the hand gestures for the Rombong movements. And this is my jeep. Now this is Mike Leah. This is also considered Tui. So jeep, lug, Leah, jeep, lug, Leah, also meaning ជួបជុំគ្នារីករាយសប្បាយចិត្ត Now I will be presenting you my partner, Mr. Peter. ជំរាបសួរលោកគ្រូជំរាបសួរអ្នកទាំងអស់គ្នា សួស្តី Peter. សួស្តី Victoria. Now this bike is called Lux Tui. And this meaning is រីករាយសប្បាយចិត្ត Jeep, lug, Leah. Jeep, lug, Leah. ជួបជុំគ្នារីករាយសប្បាយចិត្តជួបជុំគ្នារីករាយសប្បាយចិត្ត Jeep, lug, Leah. And now for the next step, we'll be learning the feet movement of Rombong. This is considered 3 steps. We will first start off with our right foot back on 0, step forward onto our left 1, step forward onto our right 2, and step back onto our left right 3. So start off 0 and 1, 2, 3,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  1, 2, 3. Now we will combine both hands and feet together. So 1, 2, 3, and 1, 2, 3. Jeep, look, clear, and Jeep, look, clear. ជួបជុំគ្នារីករាយសប្បាយចិត្ត That's wonderful. So now with the second part of this dance, we're going to do it with music, incorporating the choreography that we just learned all together. Please enjoy Rombong.
បាទសូមអរគុណអ្នកទាំងអស់គ្នាដែលបានចូលរួមនៅក្នុងកម្មវិធីសិក្សាពីរំវងឥឡូវខ្ញុំសូមជើញលោកគ្រូដើម្បីផ្ដល់សេចក្តីសន្និដ្ឋាន បាទជំរាបសួរម្ដងទៀតសម្រាប់ក្បាច់រាំប្រជាប្រិយខ្មែរយើងមាន7បែបខុសៗគ្នាថ្ងៃនេះយើងលើកតែមួយបែបមួយទេគឺក្បាច់រាំវង់ហើយរាំវង់នេះក៏មាន3ចង្វាក់ទៀតមាន3បែបទៀតបែបទី1បែបទី2និងបែបទី3ហើយខ្ញុំសង្ឃឹមថាឱកាសលើកក្រោយទៀតខ្ញុំនឹងលើកយកក្បាច់រាំផ្សេងទៀតដើម្បីមកបង្ហាញចែកជូនអស់លោកគ្នាបានទស្សនានិងបានរៀនសូត្រ Because of short time, Romvong usually has 7 to 8 movements. Today we only have time to show a 3-step movement, 1 and 8. So today I really feel honored and appreciated to get invited by CMAA to demonstrate Romvong. So much, Crew, and thank you so much to Peter, Victoria, and Chomaine for assisting. We're so honored to have you all with us today. Okay, I learned a few things from Ramvong. I hope everyone watching learned some things as well. Thank you. And believe it or not, our next event will be an opportunity for all of us to practice our dance moves. So we would like to welcome Sammy Sin back for 2 more songs.
Again, you can test out your dance moves here to the first song, Tom Snai, and the second song, Sraim Dong Stung Sangkai. ចាសូមអរគុណច្រើនដល់លោកគ្រូឈិនមេងក៏ដូចជាគឹមហានចាហើយនឹង Victoria Fan ដែលបាន There's no shortage of people who hate បាន it. ចូលរួមនៅក្នុងការបង្ហាញនៅក្បាច់រាំដល់ពួកយើងទាំងអស់គ្នាចាហើយជាបន្ទាប់គឺយើងសូមជួបជាមួយនឹងតារាចម្រៀងរបស់យើងបន្ទាប់គឺ Samison ដែលគាត់នឹងឡើងមកបកស្រាយចម្រៀងជូនដល់អ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាអាចរាំជាមួយគាត់បានចាសូមអញ្ជើញ សូមអរគុណច្រើនឥឡូវនេះសូមសម្រាប់បទទី2 It's time to look and feel your best to eliminate gray in 5 easy minutes with just prevention. ចង្វាក់រំវងខ្មែរយើង
ដែលមានចំណងជើងថាស្រអែមដងស្ទឹងសង្កែបានសូមទស្សនាសម្ដាប់តទៅ Said the host unmute everyone. What's that noise? Bà sân tách sân đi răng chiết mò chặt rô sê lo tóc chia sân nhá một bà đọc sân on công đong xa chùm tiệm cà sla chiếng sông bang hai sra an tiếc mơ sra an nọ sân sông cài cùng cùng bọt bia rò xia cốc nôm bột hạ cọ bông sông đậm lá khai tật hồ sân sâm cho bóng bài bài bóng chập trong lại sro em đong sân sro em miếng bông sro em nó sân sông cài bà sân tách sân hay răng chiết mò chặt đốp sấy o tóc chia sân nhá một bà đồng sân on công vòng xa trong tiếng ca sla chiếng sông bang hai sro em miếng bông sro em đọc sắc sắc cài cùng cùng bọt bia rò xia cốc nôm bột hạ cọ bông sông cầm lá khai tật hồ sân sâm cho bóng bài bài bóng chập trong lại sro em đong sân sro em miếng bông sro em nó sắc sông cài nó sro em nó sắc sông càiសូមអរគុណច្រើន Thank you so much, Sammy. បាទអរគុណពិសេសបាទសូមអរគុណដល់បងប្អូនទាំងអស់ដែលនៅដែលក្រុមធ្វើការសមាគមខ្មែរក៏បងអរគុណច្រើនមែនទែនដែលបានផ្ដល់កិត្តិយសបងបនឱកាសចូលឆ្នាំខ្មែរយើងហ្នឹងណា មិនថា
សង្ឃឹមថាឆ្នាំក្រោយយើងបានសប្បាយជុំគ្នាម្ដងទៀតបាទសូមលើករៀប10ហ្នឹងសូមជូនពរបងប្អូនទាំងអស់មិនថាចិត្តឆ្ងាយសូមជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនរកស៊ីមានបានគ្រប់ក្រុមគ្រួសារបាទសូមអរគុណច្រើនចា៎ស្ដីថ្មីទាំងអស់គ្នាអរគុណចាអរគុណបងសាមីដូចគ្នាដែលបានផ្ដល់ឱកាសនិងផ្ដល់វត្តមានចូលរួមនៅក្នុងកម្មវិធីបុណ្យចូលឆ្នាំប្រពៃណីជាតិរបស់សមាគមខ្មែរយើងចាអរគុណហើយជួបគ្នានៅឱកាសក្រោយទៀតសង្ឃឹមថាយើងបានរួមលេងជាមួយគ្នាចាបាទអរគុណសុខសប្បាយទាំងអស់គ្នាអរគុណច្រើន Wow, I really hoped we could have been dancing in person, right? If it had not been for COVID, I'm sure we would all be celebrating, together. And thank you again, Sammy, for gracing us with your singing. I really enjoyed it. And for everyone who's staying until this time, thank you so much for your patience. Thank you for staying until 5, but we do have 2 more events if you could stay. One is a cooking demonstration, and the second is a dance from the youth program here at CMAA. So if you could stay, I know it's like the end of the day, everyone's kind of tired and hungry. It's almost dinner time, right? We can watch a cooking video on how to make beef lat. So my favorite dish. As shown by Miss Bora Chimruam and Miss Chavi Somsati. Thank you. ចាសូមអរគុណច្រើនហើយកម្មវិធីបន្តរបស់សមាគមខ្មែរយើងដែលជាកម្មវិធីបញ្ចូលឆ្នាំនោះគឺជាដល់ទីបញ្ចប់ហើយនៅពេលនេះគឺល្ងាចណាធីតាចាហើយចិត្តដល់ម៉ោងដែលយើងត្រូវញ៉ាំអាហារពេលល្ងាចល្មមតែម្ដងដូច្នេះសូមបងប្អូនត្រៀមស្ករអំបិលប៊ីចេបន្លែហើយនឹងសាច់ដើម្បីហើយខ្ទះឆាផងចាគឺដើម្បីធ្វើម្ហូបទាំងអស់គ្នាហើយម្ហូបដែលយើងនឹងបង្ហាញជូននេះគឺឆាលុកឡាក់ដែលនឹងបង្ហាញជូនដោយបងស្រីឆាវីជាមួយនឹងបងបូរ៉ាចាសូមគ្រប់អញ្ជើញទស្សនាទាំងអស់គ្នា Welcome. My name is Bora Chimruam. I am a board member of CMAA, and we are here today to do another cooking demonstration. You enjoyed our cooking demonstration last time. You will enjoy again this time. ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំឈ្មោះឆាវីនេះជាលើកទី1ដែលខ្ញុំបានចូលរួមក្នុងខ្ញុំស្ម័គ្រចិត្តធ្វើការបង្ហាញពីការចម្អិនម្ហូបហើយការបង្ហាញនេះគឺដើម្បីចូលរួមនៅក្នុងកម្មវិធីចូលឆ្នាំខ្មែរនេះពេលខាងមុខនេះសូមអរគុណបងស្រីបូរ៉ាដែលបងបានផ្ដល់កន្លែងថតនៅក្នុងចង្ក្រានបាយដ៏ស្អាតរបស់បងចា៎ So Chavi, what are we making today? ថ្ងៃនេះយើងធ្វើលុកឡាក់តាមរបៀបខ្មែរចាហើយខ្ញុំដឹងដែរថាលុកឡាក់ហ្នឹងវាមានប្រជាប្រិយភាពណាស់យើងពេលណាទៅហាងទៅអីពួកយើងចូលចិត្ត order ហ្នឹងអញ្ចឹងយើងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទទួលបាននៅបទពិសោធន៍ថ្មីតាមរយៈការបង្ហាញការចម្អិនលុកឡាក់របស់យើងចា So for our American audience who doesn't understand Khmer, lok la is a traditional beef with, I would like to say soy sauce and oyster sauce, beef salad kind of type. Okay, let's go over our ingredient. So យើងមានពងទានិងយើងសម្រាប់ចៀនដាក់នៅពីលើហើយបន្ទាប់មកនេះយើងមាន sweet soy sauce ទឹកស៊ីអ៊ីវផ្អែមហើយខ្ញុំប្រើម៉ាក់នេះទឹកស៊ីផ្អែមប៉ុន្តែមានម៉ាក់ពី3អញ្ចឹងលោកអ្នកអាចជ្រើសរើសបានតាមចំណង់ចំណូលចិត្តហើយនេះជាអំបិលនេះជាទឹកស៊ីអ៊ីវគឺខ្ញុំប្រើម៉ាក់នេះហើយនេះជាស្ករម្រេចខ្មៅម្រេចខ្មៅហើយនេះម្សៅស៊ុបលោកអ្នកអាចប្រើក៏បានឬក៏មិនបាច់ប្រើក៏បានតែនៅក្នុងការចម្អិនថ្ងៃនេះយើងប្រើបន្តិចទៅដើម្បីបន្ថែមរសជាតិហើយនេះគឺទឹក oyster sauce ទឹក oyster ហើយខ្ញុំប្រើម៉ាក់នេះចាប៉ុន្តែមានម៉ាក់ពី3លោកអ្នកអាចជ្រើសរើសបានហើយនឹងចុងបញ្ចប់របស់យើងគឺខ្ទឹមសនិងសាច់គោសាច់គោយើងអាចប្រើយើងអាចជ្រើសរើសបានតាមចំណង់ចំណូលចិត្តរបស់បងប្អូនប៉ុន្តែឧទាហរណ៍ថាបើសិនជាយើងប្រើដូចខ្ញុំអញ្ចឹងខ្ញុំញ៉ាំសាច់មិនជាឆ្អិនពេកអញ្ចឹងបើយើងញ៉ាំរបៀបដូចខ្ញុំអញ្ចឹងយើងអាចប្រើសាច់ប្រភេទអីក៏បានដែរព្រោះសាច់គោកណ្ដាលវាអត់សូវឆ្អិនទេវាអត់ស្វិតទេប៉ុន្តែបើសិនជាលោកអ្នកញ៉ាំនិយមញ៉ាំឆ្អិនខ្លាំងគួរតែជ្រើសរើសយកសាច់ណាដែលផុយដូចជាថ្ងៃនេះគឺខ្ញុំជ្រើសរើសយកសាច់ផុយគឺសាច់ steak thick ចាដូចនៅក្នុងនេះអញ្ចឹង
ចាហើយសាច់នេះគឺខ្ញុំនឹងខុបពាក់កណ្ដាលហើយបើគិតពីទម្ងន់ទៅគឺ6អោនសូឥឡូវយើងធ្វើការបង្ហាញក្នុងការកាត់យើងមានបន្លែយើងចង់ជាទូទៅខ្ញុំប្រើសាឡាត់ហើយប៉េងប៉ោះហើយនឹងត្រសក់ចាអញ្ចឹងយើងរៀបនៅក្នុងចានហើយមកគ្រឿងគឺសាឡាត់យើងជាទូទៅខ្ញុំរៀបអញ្ចឹងខ្ញុំប្រើខ្ទឹមបារាំងប៉ុន្តែបើសិនជាបងប្អូនអត់ចូលចិត្តខ្ទឹមបារាំងទេក៏មិនបាច់ប្រើក៏បានដែរហើយពេលនេះខ្ញុំនឹងធ្វើការបង្ហាញពីការកាត់សាច់ម្ដងជាទូទៅពេលដែលខ្ញុំធ្វើការកាត់សាច់គឺលោកនេះអាចកាត់តាមរូបរាងបណ្ដាក៏បានដែរប្រភេទមិនក៏បានដែរប៉ុន្តែចំពោះខ្ញុំចូលចិត្តកាត់វាជាខ្ជូបមានន័យថារាងគីបព្រោះដោយសារបើឃើញទៅយើងជឿគួរឲ្យចង់ញ៉ាំហើយចុងក្រោយគឺខ្ញុំត្រូវចិញ្ច្រាំខ្ទឹមស5កំពឹសដើម្បីយើងយកទៅប្រឡាក់សាច់ដើម្បីឲ្យសាច់ហ្នឹងមានរសជាតិឈ្ងុយឆ្ងាញ់ Alright, so right now we're going to mix all of the ingredients together. We have beef. It doesn't matter which random way for you to throw it in. We have sugar. This is oyster sauce. A little bit of chicken bouillon or chicken broth and garlic. Can we mix garlic together? Yeah. Oh, yep. Okay, all right. I'm learning from the best because I'm not the best cook. This is soy sauce. And sweetened soy sauce, like that, your dark brown one. Okay. And a little bit of always salt and pepper to taste. Black pepper. Everything all together before we take it over to the saucepan or frying pan, whatever you like to use. There you go. So ឥឡូវយើងចូលមកក្នុងការចម្អិនអញ្ចឹងចំពោះខ្ញុំចូលចិត្តដាក់ខ្ទះឲ្យក្តៅល្អមុននឹងយើងចាក់សាច់ចូលហើយយើងប្រើរយៈពេលខ្លីទេហើយសាច់ហ្នឹងនឹងឈ្ងុយបើលោកអ្នកគ្មានខ្លាញ់គ្មានខ្ទះប្រភេទនេះក៏បានដែរយើងប្រើខ្ទះធម្មតាប៉ុន្តែ make sure គឺឲ្យខ្ទះហ្នឹងក្តៅល្អនេះខ្ទះខ្ញុំគឺក្តៅល្អមែនតើពេលដែលខ្ញុំចាក់សាច់ចូលទៅគឺនឹងមានក្លិនឈ្ងុយហើយនឹងមានសំឡេងគួរចង់ញ៉ាំតែម្ដងចាអញ្ចឹងហើយម្យ៉ាងទៀតដូចខ្ញុំបាននិយាយពីខាងលើអញ្ចឹងបើសិនជាយើងចង់ឲ្យយើងចង់ញ៉ាំ medium rare មានន័យថាមិនឆ្អិនពេកគឺយើងមើលសាច់ហ្នឹងខាងគ្រាន់តែខាងក្រៅហ្នឹងឲ្យ brown ហ្នឹងបានមកស្ទុះទៅគឺជាការស្រេចហើយបើសិនជាអ្នកណាចង់ឲ្យឆ្អិនល្អគឺទុកទៅមុខទៀតប្រហែលជា10នាទីឬក៏2នាទីទៅមុខទៀតណាអញ្ចឹងឥឡូវនេះយើងឃើញថាសាច់របស់យើងហ្នឹងគឺចាប់ផ្ដើមមានពណ៌ brown នៅខាងក្រៅខ្លះហើយប៉ុន្តែនៅមានពណ៌ក្រហមខ្លះអញ្ចឹងខ្ញុំនឹងបន្តមើលចុះឡើងទៀតក៏តែមានពណ៌ brown ជុំឲ្យបានគ្រប់សាច់ហើយនេះជាការសាច់សម្រាប់ខ្ញុំប៉ុន្តែម្ដងទៀតបើសិនជាអ្នកណាដែលចង់ញ៉ាំឲ្យឆ្អិនគឺយើងទុកពីពេលដែលឃើញ brown ទាំងអស់ហ្នឹង1នាទីទៅ2នាទីទៀតទៅហ្នឹងចាប់តែព្រោះសាច់នេះគឺជាសាច់ដែលឆាប់ឆ្អិនទេហើយសាច់ផុយទេចារបស់យើងគឺឃើញថាសាច់ទាំងអស់ហ្នឹងគឺពណ៌ brown ហើយអញ្ចឹងខ្ញុំចាប់ដើមបិទភ្លើងខ្លួនហើយជាការស្រេចហើយខ្ញុំនឹងចាក់ចូលទៅក្នុងចានរបស់យើងចាប់ផ្ដើមចាក់ចូលចានដែលយើងបានរៀបចំហើយជាស្រេចចូលចិត្តដាក់សាច់នៅកណ្ដាលដើម្បីឲ្យយើងឃើញការតុបតែងរបស់យើងណាយើងគួរឲ្យចង់ញ៉ាំចាអញ្ចឹង So we saute the beef, which is the beef already. The next thing we're going to do to accompany that is a little sauce. It's just a lime and pepper and salt. I'll just cut up the lime. And
don't think you need a lot because we only have a small bit of beef there. Just a little lime. I would say maybe half a teaspoon. I think. Yeah, I think that's half a teaspoon right there. Maybe a little teaspoon. And then another half teaspoon of salt. Teaspoon, not tablespoon, teaspoon. If you want, you could add sugar in it. I particularly don't. I think some people also add a little bit of water just to soften it a little bit. You can do that as well. So I'm just going to add a little bit of water. And this one, let's say we try, 1, 2, 3 tablespoons. And there you have it. Your sauce for the beef lok lak. ហើយនេះជាការចំណុចចុងក្រោយរបស់យើងប៉ុន្តែតាមក្រុមគ្រួសារខ្លះគាត់អត់ចូលចិត្តតែក្រុមគ្រួសារខ្ញុំដោយសារកូនខ្ញុំចូលចិត្តញ៉ាំលកឡាក់ជាមួយនឹងពងទាចៀនអញ្ចឹងខ្ញុំជាទូទៅគឺដាក់ពងទាចៀនពងទាមួយនៅដាក់ពីលើហ្នឹងដើម្បីតាមតម្រូវចិត្តរបស់ពួកគាត់ប៉ុន្តែអាហ្នឹងមិនចាំបាច់ទេបើសិនជាយើងអត់ចូលចិត្តញ៉ាំពងទាចាអញ្ចឹងខ្ញុំចៀនពងទារបៀបនេះ So ឥឡូវពងទាយើងចៀនហើយឆ្អិនហើយយើងយកមកដាក់នៅក្នុងចានរបស់យើង Hi, we are coming back at the end of the cooking demonstration and just wanted to show you the finished dish. It is the Khmer traditional beef lok lak with all of the lettuce, tomato, onions, and all of the garnish and our special sauce. The next piece at the end of this demonstration is we're going to invite Chovi's children to taste the food because they're going to be our expert taster. Winston ជាកូនប្រុសរបស់ខ្ញុំកូន introduce yourself. My name is Winston. ហើយគាត់នឹងមកភ្លក់ម្ហូបដែលគាត់ចូលចិត្តហើយជាស្នាដៃរបស់ម៉ាក់អញ្ចឹងកូនឯងភ្លក់មើលមិនដែរចាប់ដាក់ចាន Maybe you ចង់ញ៉ាំបន្លែយកបន្លែខ្លះហ៎គាត់ចង់យក egg អត់ទេ Sure យក egg okay យកទាំងអស់ No I just like a little bit okay បែកពុកបាត់ ភ្លក់មកមើល sauce ហើយដាក់ sauce ចូលដាក់ sauce ដាក់បន្តិចទេដាក់តិចសិនវាហ្នឹងហើយហ្នឹងមិនគេហៅលុកឡាក់ពេញ It's really good. Oh, okay. Good. Thank you, Rob. Thank you for your time watching our show, and please look at CMAA website to get all the news and the event that is happening during the whole month of April to celebrate the Khmer New Year. And thank you for supporting us, and Happy New Year to all. Be safe and take care. Bye. Wow. Winston is me when I have beef lok lak. Yeah, I like it too. Yeah, so it looks very simple and easy. Yeah, fast and easy. so when I go home, I'm gonna try to make it. So thank you to Bang Bora and Bang Chavi for sharing the recipe with us. Our final sponsor shout out goes to Eastern Bank. Without your support, this event would not be possible. And our last performance for the day is called Rukbam Tivia Propai, which is translated to Good Day Dance. It was created in 1979 to honor Children's Day. This dance represents friendship, education, and patriotism. ចាសសូមអរគុណច្រើនដល់បងបុរាណជាមួយនឹងបងឆាវីដែលបានបង្ហាញនៅវិធីសាស្ត្រនិងគន្លឹះនៃការធ្វើម្ហូបលុកឡាក់សាច់គោចាគឺពិសេសមែនតើហើយសង្ឃឹមថាថ្ងៃស្អែកហ្នឹងគឺតនេអាចធ្វើបានចាចាហើយ
ជាបន្ទាប់គឺសូមបង្ហាញជូននៅរបាំចុងក្រោយគឺជារបាំទិវាប្រពៃដែលបកប្រែថាជារបាំថ្ងៃល្អវាត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1979ដើម្បីជាការផ្ដល់កិត្តិយសទៅដល់កុមារហើយរបាំនេះគឺតំណាងឲ្យមិត្តភាពការអប់រំនិងការស្នេហាជាតិចា៎ដូច្នេះសូមរីករាយទស្សនានិងសម្ដាប់ទាំងអស់គ្នា ជួបជុំគ្នារួមសាមគ្គីជាមិត្តណាតព្រៀមសាកលប្រងព្រៀនចិត្តអត់រវៀនគ្មាននៅណាព្រោះនៅចិត្តឆ្ងាយពំទុកខ្វល់ខ្វាយសប្បាយក្រៃសាមគ្គីពួតដៃមានចងសេរីនៃថ្ងៃបុណ្យយើងជាតិបានគង់កាលដោយសារតែយើងចេះស្នេហាជាតិ ជួបជុំគ្នារួមសាមគ្គីជាមិត្តណាតព្រៀមសាកលព្រមព្រៀនចិត្តអត់រវៀនគ្មាននៅណាព្រោះនៅចិត្តឆ្ងាយពុនទុកខ្វល់ខ្វាយសប្បាយក្រៃ សាមគ្គីពួនដៃមានចងសេរីនៃថ្ងៃបុណ្យយើងជាតិបានគុំកើងដោយសារតែយើងចេះស្នេហាជាតិ Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
Thank you so much to CMAA Youth. Yeah, we've finally come to the end of our program. Thank you everyone for tuning in today and being here with us to celebrate Khmer New Year. I know we went way over time, so if you're still here, thank you. Special thanks to CMAA Youth, organizing team, performers, singers, and artists from the US as well as Cambodia. We also want to extend our thanks to our sponsors and community partners who have made this virtual event possible. ចាជាចុងបញ្ចប់នេះពួកយើងក៏សូមអរគុណដល់ក្រុមយុវជនដែលមកពីសមាគមខ្មែរដែលបានបង្ហាញនៅសមត្ថភាពក៏ដូចជាទេពកោសល្យនៅក្នុងការរាំរបាំបុរាណនេះចាហើយជាចុងបញ្ចប់យើងសូមថ្លែងអំណរគុណទៅដល់ក្រុមអ្នករៀបចំកម្មវិធីរបស់សមាគមខ្មែរតារាចម្រៀងតារាសម្ដែងក៏ដូចជាអ្នករាំដែលមកពីបណ្ដារដ្ឋផ្សេងៗនៅក្នុងសហរដ្ឋអាមេរិកក៏ដូចជាអ្នកដែលនៅប្រទេសកម្ពុជាផងដែរគឺយើងសូមអរគុណមែនទែនចំពោះដៃគូសហការទាំងអស់នេះដែលធ្វើឲ្យកម្មវិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែររបស់យើងគឺកាន់តែអស្ចារ្យថែមមួយកម្រិតទៀតចាហើយយើងសូមជូនពរឲ្យអ្នកទាំងអស់គ្នាមានសុខភាពល្អមានសេចក្តីសុខគ្រប់ក្រុមគ្រួសារធ្វើដំណើរកម្សាន្តទៅទីជិតទីឆ្ងាយទទួលបាននូវសុខសុវត្ថិភាពចា All right, we wish you all good luck, prosperity, and good health. We'll be keeping the chat open for another 15 minutes, so please feel free to stay, put your comments down in the chat. Stay safe and Happy New Year. សួស្តីឆ្នាំថ្មីអ្នកទាំងអស់គ្នាចា All right ចាអរគុណហើយនៅពេលនេះដែរយើងខ្ញុំទាំងពីរនាក់និងសមាគមខ្មែរសូមអរគុណសូមជម្រាបលាWoohoo!